បុណ្យដសសេនជេរីមានប្រកាសថាលោកមានសុខភាពពេលចូលកម្ពុជាវិញទេទោះជាលោកហ៊ុនសែនអំពីលនៀវដកដីការចាប់ខ្លួនក្តីអញ្ញាធិការក្រុងប៉ៃប៉ាត់ចម្លៀសបរដ្ឋរងគ្រោះទឹកចំនួនជាច្រើនគ្រូសាទៅទីទួលមានសុខភាពអ្នកជំងឺកូវីដ19ចំនួន14អ្នកទៀតបានស្លាប់ធ្វើឲ្យចំនួនអ្នកស្លាប់សរុបកាលឡាងដោយជាង2100អ្នកអញ្ញាធិការខត្តនគរចាប់ខ្លួនសកម្មជនការពាប្រៃឈើម្នាក់រួមនឹងពលរដ្ឋផ្សេងផ្សេងមួយចំនួនទៀត បាទលោកលឹងជាទីមិត្តខ្ញុំបន្តទៅនេះខ្ញុំបាទសូមជូនព័ត៌មានបុគ្គលាអ្នកចោលជ្រៀវការអភិវឌ្ឍសង្គមមន្តសេនសេរីមិនទាន់មានទំនុកចិត្តថាលោកមានសวัสดิភាពនោះឡើយនៅពេលទៅកម្ពុជាវិញទោះជាមេដឹងនាំរបបឯកបកលោកហ៊ុនសែនប្រកាសឲ្យតុលាការបញ្ចប់នៃការតាមចាប់ខ្លួនលោកប្ដីការលើកឡើងបែបនេះដោយសារលោកមិនទាន់ឃើញតុលាការប្រកាសទម្លាក់ចាល់នៃការចាប់ខ្លួនលោកនៅឡើយទេបាទពីរដ្ឋធានីវ៉ាស៊ីនតោនលោកមានរដ្ឋនិការព័ត៌មាននេះ បុណ្ឌិតសេងសេរីដែលបច្ចុប្បន្នកំពុងរស់នៅក្នុងគိတ်ខ្លួនក្នុងប្រទេសថៃសាទោដោយប្រយ័ត្នប្រយែងចំពោះការផ្លាស់ប្ដូរចំហររបស់លោកនយោរដ្ឋមន្ត្រីហ៊ុនសែនទៅលើការវិភាគបែបសេណារីយ៉ូរបស់លោកបណ្ឌិតសេងសេរីថ្លែងប្រាប់វិទ្យុអស៊ីសេរីនៅរុស្ស៊ីថ្ងៃទី20ខែកញ្ញាថាលោកត្រៃអ៊ូនឹងអគនដល់លោកហ៊ុនសែនដែលបានយកយល់ចំពោះទស្សនៈវិភាគរបស់លោកកន្លងមក លោកចាត់ទុកថានេះគឺជាសញ្ញាណល្អមួយដែលប្រមុខរដ្ឋាភិបាលចាប់ផ្ដើមស្ដាប់មតិយោបល់របស់អ្នកវិភាគឬបញ្ញវន្តដើម្បីរួមចំណាយដោះស្រាយបញ្ហាសង្គមនិងនយោបាយនៅកម្ពុជាទោះជាយ៉ាងណាក៏ដោយអ្នកវិភាគនយោបាយរូបនេះយល់ថាលោកនៅមិនទាន់មានសវត្ថភាពទាំងស្រុងនៅឡើយទេព្រោះលោកមិនទាន់ឃើញស្ថាប័នតុលាការបញ្ឈប់ដោយការចាប់ខ្លួននិងទម្លាក់ចោលបទចោតបក្ក័ណ្ណតាមការស្នើសុំរបស់លោកហ៊ុនសែននៅឡើយទេ ដល់ខ្ញុំបានលើកចឹងថាបើសិនជាខ្ញុំមកព័ន្ធរឿងតលាការប្រកាសទម្លាក់ករណីខ្ញុំទេខ្ញុំខ្ញុំក៏វាពិបាកចិត្តពិបាកនៅក្នុងការសម្រេចចិត្តថាតើខ្ញុំគួរទទួលទៅកម្ពុជាវិញដែរឬទេណាបើពួកគេចិត្តច្រើនទៅនឹងសុខវត្ថុរបស់ខ្ញុំដែរក៏មិនដាច់ទៅបីយ៉ាងដែរខ្ញុំសង្ឃឹមថាខ្ញុំនឹងទទួលបានការទម្លាក់ចោលបាត់ចោលរបស់ខ្ញុំក្នុងពេលឆាប់ឆាប់ហ្នឹងបាទ meida នាមរបបក្រមភ្នំពេញលោកហ៊ុនសាននៅព្រឹកថ្ងៃទី20ខែកញ្ញាបានប្រកាសនៅលើទំព័រ Facebook របស់លោកផ្លាស់ប្តូរចិត្តរបស់លោកវិញដោយស្នើដល់ស្ថាប័នតុលាការឲ្យពិនិត្យពិចារណាបញ្ឈប់ដោយការចាប់ខ្លួនបណ្ឌិតសេងសេរីលោកហ៊ុនសានបញ្ជាក់ថាការបកស្រាយពន្យល់របស់បណ្ឌិតសេងសេរីនៅលើបណ្ដាញសាព័រមានកន្លងមក គឺសមហេតផលនឹងអាចទទួលយកបានថាគឺជាការវិភាគបែបសេណារីយ៉ូមិនមែនជាការគ្រប់គ្រងកំណត់ភ្លូចផ្ដាមបង្កើតរដ្ឋាភិបាលបង្រួមបង្រួមជាតិដែលប្រកាសដល់លោកសមណេស៊ីនោះទេទន្ទឹមគ្នានេះលោកហ៊ុនសានក៏លើកទឹកចិត្តឲ្យបណ្ឌិតសេងសេរីបន្តកិច្ចការស្រាវជ្រាវនឹងវិភាគបញ្ហាសង្គមបន្តទៀតដើម្បីជាប្រយោជន៍ដល់ការសិក្សាស្រាវជ្រាវផ្នែកវិទ្យាសាស្ត្រសង្គម metadata របបអាក្បដាក់រងនេះក៏បានអំពាវនាវដល់ភរយាកូននិងឪពុកម្តាយរបស់បណ្ឌិតសេងសេរីកុំឲ្យមានការប្រួយបារម្ភចំពោះបញ្ហានេះតទៅទៀតការស្នើឲ្យតុលាការបញ្ឈប់ការចាប់ខ្លួនអ្នកវិភាគនយោបាយរងនេះធ្វើឡើងរយៈពេល4ថ្ងៃក្រោយពីលោកខុនសាន បានប្រតិកម្មខ្លាំងខ្លាំងនឹងប្រកាសតាមចាប់ខ្លួនបណ្ឌិតសេងសេរីពាក់ព័ន្ធទៅនឹងការបង្ខំទស្សនៈវិភាគនៅលើបណ្ដាញសង្គម Facebook អំពីលក្ខខណ្ឌ6ចំណុចដែលអាចបង្កើតរដ្ឋថាភិបាលបំរួលបំរួលចិត្តតាមការអំពាវនាវនេះរបស់លោកសំរាសី បតាមដានស៊េរីលក្ខណ្ឌទាំង6ចំណុចនោះរួមមានកម្លាំងអ្នកគាំទ្រគណៈបព្វច័ន្ទកម្លាំងមហាជនកម្លាំងយុវជនកម្លាំងផ្ទៃក្នុងគណៈបកណ្ណអំណាចកម្លាំងបដាអាវុធនិងកម្លាំងអន្តរជាតិដែលលោកថាអាចធ្វើឲ្យនយោបាយនឹងកម្ពុជាប្រែប្រួលបាន លោកហ៊ុនសានតាមទៀងប្រមឿនបណ្ឌិតសេងសេរីថាអាចប្រชมទៅនឹងការបាញ់សម្លាប់ចៅទៀតផងប៉េសិនប៉លូកគាំទ្រនៅអវ័យមួយដល់លោកហ៊ុនសានហើយថាជាចលនាឧទ្យាមឲ្យបានជំរុញឲ្យបណ្ឌិតសេងសេរីលុបចោលទស្សនវិជ្ជានោះចេញពីទំព័រ Facebook របស់លោកបើមិនចង់ប្រชมទៅនឹងការចាប់ខ្លួនក៏ប៉ុន្តែបណ្ឌិតសេងសេរីនៅតែរក្សាចម្ហោរបស់លោកដដែលជុំវិញការបន្តអិរិយាបថរបស់លោកហ៊ុនសាននេះ វិជូសអ៊ីស្រៃមិនទាន់អាចធានាសមការឆ្លើយតបពីអ្នកណនពាកក្កทรวงយុទ្ធធរលោកចិនម៉លីននិងអ្នកណនពាកអាយកាអមសាលាដំ bou រីធនីភ្នំពេញលោកប្លង់សផលបាននៅឡើយទេដោយទរស័ព្ទហៅចូលតាមពមមានអ្នកទទួលបណ្ឌិតសេងសេរីចាត់ទុកថាជាសំនាងល្អដែលក្នុងថ្ងៃលោកហ៊ុនសែនប្រកាសតាមចាប់ខ្លួននោះលោកកម្ពុជាស្ថិតនៅក្នុងប្រទេសថៃបើពំនូទេលោកប្រកាសជាមិនអាចរួចខ្លួន ហើយគ្មានឱកាសបកស្រាយឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនឈប់ភាន់ច្រឡំទៅលើការវិភាគរបស់លោកនោះទេ ហើយខ្ញុំសូមសុំថាប្រមុខទៀតហ្នឹងប្រមុខរដ្ឋាភិបាលនឹងមានការពិចារណាលម្អិតលម្អន់ទៅលើសមេតាមបញ្ញត្តិសង្គមហើយជាពិសេសហ្នឹងគឺអ្នកដែលមានលិនិការផ្ទុយក្តីអ្នកដែលសរសេរសមេដោយมันមានការយល់ដឹងគ្រប់គ្រងជ្រោយក្តីហ្នឹងខ្ញុំគិតថាសូមឲ្យរដ្ឋាភិបាលនឹងផ្ដល់ការយោគយល់ឲ្យបានពੂចំពោះទស្សនៈដែលមានមានជាលក្ខណៈបេតិកភ ույ យឬក៏ទស្សនៈនយោបាយដែលប្រជាពលរដ្ឋចង់បានខ្ញុំគិតថានៅពេលដែលចង់ឲ្យការយោគយល់នេះมันមែនធ្វើតែសម្រាប់ខ្ញុំទេគឺចង់ឲ្យការយោគយល់នេះគឺធ្វើសម្រាប់សក ជំន្ននយោបាយធ្វើសម្រាប់អង្គការសង្គមស៊ីវិលក៏ដូចជាអ្នកវិភាគផ្សេងទៀតណាបាទមន្ត្រីសង្គមស៊ីវិលស្វាគមចំពោះការបញ្ឈប់រាជការចាប់ខ្លួនបណ្ឌិតសេងសេរីនិងទទួចឲ្យរដ្ឋថាភិบาลបើកចិត្តឲ្យទូលាយទទួយកមាត َيْ យោបល់ចម្រោះរបស់ប្រជាពលរដ្ឋទូទៅទាំងអ្នកវិភាគនិងបញ្ញវន្តជាដើមនាយកាមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាអ្នកស្រីច័កសុភី plainta ប្រជាពលរដ្ឋគ្រប់រូបមានសិទ្ធិស្រីភាពបញ្ចេញមតិដោយគ្មានការភ័យខ្លាចឬប្រឈមនឹងការដាក់ទោសទណ្ឌតាមផ្លូវតុលាការនោះទេហើយថារដ្ឋាភិបាលមានកាតព្វកិច្ចលើកស្ទួយនិងធានាបរិយាកាសអំណោយផលព្រមទាំងស្ដាប់នៅមតិយបល់ពីគ្រប់ភាគីដើម្បីធ្វើឲ្យប្រសាទឡើងនៅអភិបាលកិច្ចរបស់ខ្លួនអ្នកស្រីបន្តថាករណីកំរាមកំហែងនិងតាមចាប់ខ្លួនបណ្ឌិតសេងសេរីនេះមិនគួរកើតមានឡើងតាំងពីដំបូងមកម្ល៉េះ ណស្រយលថាដើម្បីឲ្យបានឌិតសែងសេរីនឹងពរដ្ឋទុទៅមានទំនុកចិត្តឬមានភាពកក់ក្តៅនោះរដ្ឋាភិបាលត្រូវស្ដារស្ថានភាពសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឲ្យបានល្អប្រសើរឡើងវិញនឹងធានាឲ្យបាននៅប្រព័ន្ធទឡាការមួយដែលអៃគ្រេ សំខាន់ផុតគឺការធានានៅបាយកាសអំណោលផលជាលក្ខណៈប្រព័ន្ធមិនមែនតែចោះចោះនឹងជាប្រព័ន្ធគឺត្រូវធានាថាពរដ្ឋមានសិទ្ធិសេរីជីវិតពេញលេញក្នុងការដូចចិញ្ចឹមទេហើយមិនគូមានការចោតកាន់ឬក៏ចាប់ខ្លួន តែព្រោះតែពលរដ្ឋចិញ្ចឹមវត្ថុនោះទេជាងអញ្ចឹងខ្ញុំគិតថាទាមទារនៅតាមស្ដានៅតាមទីមួយដែលពលរដ្ឋមួយឃើញថាសកម្មជនក្តីឬក៏ពលរដ្ឋក្តីនឹងមិនត្រូវបានគេចាប់ខ្លួនឬក៏ចោទប្រកាន់ដោយសារតែការចូលរួមក្នុងសង្គមនោះទេហើយជាពិសេសដោយសារតែខ្លួនបញ្ចេញនៅវត្ថុយ្បល់ ចំពោះការផ្លាស់ប្ដូរចិត្តរបស់លោកហ៊ុនសែននេះដែរប្រជាពលរដ្ឋមួយចំនួនបង្ហាញសារគាំទ្រនៅមួយចំនួនទៀតនៅមិនតวนជឿជាក់នៅឡើយទេដោយពួកគេយល់ថាលោកហ៊ុនសែនកំពុងប្រើគុណធម៌ខ្លាំងៗមូលហេតុដែរពលរដ្ឋមួយចំនួននៅមិនតวนជឿជាក់បែបនេះព្រោះកន្លងតើលោកហ៊ុនសែនតែងលេពាកសម្ដីរបស់ខ្លួនទៅវិញដោយករណីលោកមិនគោរពតាមការសន្យានៅក្នុងការបញ្ឈប់ការចាប់ចោងឬការធ្វើទុកបុកម្នេញលឺសកម្មជនគណៈបកសង្គ្រោះជាតិជាដើម ខ្ញុំបាទមិរិទ្ធវិសុយអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington បាទអាស៊ីសេរីប៉លឡូនីទី1ថ្ងៃ3ខែតុលាឆ្នាំ2021លោកសោមរងស៊ីប្រធានស្ដីទីគណៈបកអង់គ្លេសជាតិនឹងមកចូលរួមក្នុងវេទិកាអ្នកស្ដាប់អាស៊ីសេរីដល់នឹងនិយាយអំពីស្ពេស្កកម្មរបស់លោកនៅស្រុកអាមេរិកនៅប្រទេសកាណាដានឹងការជួបមន្ត្រីការទូតនានារបស់ស្រុកអាមេរិកក្រៅពីលោកសោមរងស៊ីនឹងជជែកអំពីបញ្ហានេះ លោកសំរងសីនឹងឆ្លើយតបទៅលោកហ៊ុនសែននឹងការចោទប្រកាន់ទាំងឡាយមកលើលោកបាទសំលោកនាងរងចាំស្ដាប់នេតិវិទ្យាអ្នកស្ដាប់អាស៊ីសេរីនៅយប់ថ្ងៃអង្គារទី21កញ្ញានេះចាប់ពីម៉ោង7:00ដល់ម៉ោង8:00យប់បើលោកនាងមានសំណួរឬក៏ចង់បញ្ចេញមតិយោបល់សំលោកនាងដាក់លេខទូរស័ព្ទនៅក្នុងខំមិនដែលយើងកំពុងដាក់ផ្សាយផ្ទាល់តាមបណ្ដាញសង្គម Facebook និង YouTube យើងខ្ញុំនឹងតាក់ទងទៅលោកនាងវិញហើយតាមវិធីនេះ សម្រាប់សម្រួលដោយលោកជុនច័ន្ទបុតបានលោកនេះទីមិត្តរីតឡាការខេត្តកណ្ដាលសម្រាប់ដោះលែងប៉ារ9អ្នកដែលមានចំនួនដីធ្លីជាមួយក្រុមហ៊ុន OCIC នៅក្នុងក្រ ائد ខំបណ្ដោះអាសន្នកាលពីរាងេតថ្ងៃទី20កញ្ញាដោយគ្មានការបញ្ជាក់សម្អាងហេតុផលច្បាស់លាស់នោះឡើយនាយករដ្ឋបាលបន្ទុកផ្នែកខ្លោមមើលសិទ្ធិមនុស្សនៃអង្គការ Liga do លំសម្អាតដល់តាមដំណានករណីនេះមានប្រសាសថាការដោះលែងនេះទំនងជាកើតចេញពីលិខិតសំទោសរបស់ក្រុមក្រសាលអ្នកជាប់ឃុំទាំងនោះ បានផ្ញើជូនអភិបាលខេត្តកណ្ដាលលោកកុងសុភ័ណ្ឌកាលពីថ្ងៃទី18កញ្ញាដោយពួកគាត់សន្យាថាឈប់ធ្វើអំពើមិនកົບ៣ដាក់កម្លាំងសមត្ថកិច្ចតរទៅទៀតនិងចូលរួមចំណែកអភិវឌ្ឍប្រទេសជាតិវិទ្យុអេស៊ីលីមិនអាចសុំការបំភ្លឺពីរឿងនេះពីអ្នកនាំពាក្យស្រឡាញ់ដំបងខេត្តកណ្ដាលលោកសូសារិននិងអភិបាលខេត្តកណ្ដាលលោកកុងសុភ័ណ្ឌព្រមទាំងក្រុមគ្រូសាស្ត្របរតននុបានទេកាលពីថ្ងៃទី20កញ្ញាកាលពីថ្ងៃទី14កញ្ញាចៅក្រមស្រឡាញ់ដំបងខេត្តកណ្ដាលលោកវ៉ាន់សុ សម្ដេចចៅប្រក័ននឹងឃុំខ្លួនបរដ្ឋមានចំនួន៣ធ្លី9នាក់ពិបតហន្សាដោយចេតនាមានស្ថានទឹកមន្ទោបាត់ញុះញង់ឲ្យប្រព្រឹត្តបរក្រត្យជាអាតនិងបាត់ប្រឆាំងនឹងអ្នករិឆការសាស្ត្រាណៈមានស្ថានទឹកមន្ទោដែលចោតថាបានប្រាប្រើហន្សាលើនគរបាលដល់៣នាក់ឲ្យមានរបួសស្នាមការចោតនោះគឺយងទៅហេតុការក្នុងពេលតាវ៉ា៣ធ្លីនៅពលានយន្តហោះថ្មីនៅភូមិកំពង់តឡុងឃុំបឹងស្យ៉ាងស្រុកកណ្ដាលស្ទឹងកាលពីថ្ងៃទី12កញ្ញា បានមានការប៉ះទង្គិចគ្នានៅពេលសមាជិកបង្ក្រាបប៉រតតាវ៉ាបានលោកនិញទីមិត្តិរីនៅឯក្រុងប៉ៃប៉ែតនៅវិញអាញាធរក្រុងប៉ៃប៉ែតខេត្តបន្ទាយមិនចៃបានជំនះប្រជាពលរដ្ឋច្រើនគ្រួសារទៅទីទួលមានសុវត្ថិភាពឲ្យនៅព្រឹកថ្ងៃ20កញ្ញាការជំនះនេះក្រោយពេលចំនួនទឹកភ្លៀងលិចតំបន់ព្រំដែនក្រុងប៉ៃប៉ែតស្ថានភាពបែបនេះຖືឲ្យប៉រតមួយចំនួនព្រួយបារម្ភពីសុវត្ថិភាពនឹងអំពាវនាវដល់អាញាធរខេត្ត ប្រដាល់ស្បៀងអាហារជូនពួកគាត់ជាបន្តបន្ទានបានលោកជីវិតារីការព័ត៌មាននេះចំនួនទឹកភ្លៀងនឹងទឹកហូរធ្លាក់ពីប្រទេសថៃបណ្ដាលឲ្យទឹកអូព្រំដែនកម្ពុជានិងថៃនៅក្រុងប៉ោយប៉ែតបានហក់ឡើងលិចផ្លូវថ្នល់និងផ្ទះសម្បែងរបស់ប្រជាពលរដ្ឋរាប់ពាន់នាក់ចៅសង្កាត់ផ្សារគណ្ដាលក្រុងប៉ោយប៉ែតលោកស្រីអិនប្រាប់អាស៊ីសេរីថាពេលនេះទឹកជំនន់លិចចូលគ្រប់សង្កាត់ក្នុងក្រុងប៉ោយប៉ែតហើយគិតត្រឹមព្រឹកថ្ងៃទី20កញ្ញា លោកបន្តថាក្នុងនោះសង្កាត់បោយប៉ែតនិងសង្កាត់ផ្សាកណ្ដាលធ្ងន់ធ្ងោជាងគេដោយទឹកលិចរោងចាក់មួយកន្លែងលេខផ្លូវជាតិលេខ5ប្រវាយជាង1គីឡូម៉ែត្រលេខសាលារៀនវត្តអារាមចំណត់ឡានក្រុងបោយប៉ែតទីបញ្ជាការប៉ូលីសការពារព្រំដែនមួយកន្លែងនិងលេខផ្ទះប្រជាពលរដ្ឋរាប់ពាន់ខ្នងទៀតលោកបញ្ជាក់ថាគឺត្រឹមរសៀលថ្ងៃទី20កញ្ញា ลูกบ้านจุลีชประชาพลรัฐจํานวน18กรกฎาคมទៅដាក់នៅទីទួលមានសុវត្ថិភាពឥឡូវនេះវាលេចក្របកលែងទាំងអស់មិនដឹងមកជួយដំណាំទុកដំណាំ ពព្លៀងអតិនរៀងសោះនេះទឹកឃ្លៀងវិលលើនឹងទឹកសម្រងមកពីប្រទេសថៃព្រោះទឹកវាពេញអោពេញបលាយអស់ហើយដល់មេឃពីរថ្ងៃនេះមកតាំងពីម៉ោង4ព្រឹកដល់ម៉ោងវាអតិនរៀងផងនេះខ្ញុំកំពុងដើរមើលអាផ្លូវទឹកវាធន់ខ្លោពងអាកាយរស់អាកន្លែងផ្លូវកាយរំដោះចិត្តម៉ៃខោអាបាល់ក្រុងពីរគ្រឿងបីគ្រឿងនេះដល់កាយអាកន្លែងធំៗបងអើរូងចាក់ហាប់ឌីកំពុងចូលផ្សារជាងគងក្នុងរូងចាក់អញ្ចឹងមកដល់ម៉ោងនេះមិនដឹងតែជួយយ៉ាងម៉េចទឹកយ៉ាងម៉េចលោកបន្តទៀត ទឹកជំនន់បានហូរចូលក្រុងប៉ោយប៉ែតតាំងពីថ្ងៃទី19កញ្ញាហើយរហូតមកដល់ពេលនេះនៅតែបន្តហក់ឡើងមិនទាន់បានធូរស្បើយនៅឡើយទេគេហាកទព្វះ Facebook របស់យោធាភូមិភាគទី5ចុះផ្សាយនៅថ្ងៃទី20កញ្ញាថាទីហ៊ានប្រតិបត្តិការសឹករងក្រុងប៉ោយប៉ែតបានជលះប្រជាពលរដ្ឋចំនួន20គ្រួសារដែលរស់នៅជាប់អូរព្រំដែនក្នុងសង្កាត់ប៉ោយប៉ែតទៅទីមានសុវត្ថិភាពហើយ ព្រះជាពរវត្តរស់នៅសង្កាត់ប៉ោយប៉ែតលោកឥតសឹមប្រាប់អាស៊ីសេរីថាទឹកចំនួនបានហូរចូលផ្ទះរបស់លោកតាំងពីថ្ងៃទី19កញ្ញារហូតមកនៅមិនទាន់ស្ងោកនៅឡើយទេពលរដ្ឋរូបនេះป่วยបរំខ្លាចគ្មានស្បៀងអាហារអមឡុងពេលនេះព្រោះចាប់តាំងពីទឹកលិចផ្ទះមកគ្រូសាសរបស់លោកមិនអាចដារឬឯចាយនិងប្រកបមុខរបរអ្វីបានឡើយលោកថារហូតមកដល់ពេលនេះអញ្ញាធមមិនទាន់ផ្ដល់ស្បៀងអាហារនិងមកសួរសុកទុក ពលរុកនៅឡោយទេអង្គុយនៅមុខគ្នានឹងដោយសារឥឡូវនឹងតនារតនារកើតបោកតោងៀកទឹកໂຕនេះទឹកនឹងតនារតនារកើតមានអង្គុយមុខអាដិញចិនដើលើខ្នើផ្ទះនឹងនៅមុខគ្នាទៅវិញទៅមកខ្ញុំសូមសំណូមពរឲ្យអស់លោកបងប្រុសបងស្រីដែលមានសមាជិកទាំងអស់ជួយចុះមើលប្រជាជនដែលកំពុងជួងគ្រោះទាំងផងជុំវិញរឿងនេះ ប្រធានសមាគមពង្រឹងសេដ្ឋកិច្ចក្រៅប្រព័ន្ធកម្ពុជាលោកដិនពុទ្ធីមានប្រសាសន៍ថាទឹកចំនូនលឹកនេះមានសន្ទុះខ្លាំងជាងពេលមុនមុននិងបានប៉ះពាល់ដល់ជីវភាពរស់នៅរបស់ប្រជាពលរដ្ឋនៅក្រុងប៉ោយប៉ែតជាពិសេសកម្មករសំណងអ្នកដើររទេះអេចាយនិងអ្នករត់ម៉ូតូឌុបធ្វើឲ្យពួកគាត់បាត់បង់ប្រាក់ចំណូលទាំងស្រុងលោកយល់ថាក្នុងស្ថានភាពបែបនេះអញ្ញាធុពៈពន់គួរតែចុះផ្ដល់ស្បៀងអាហារជួយដល់ពួកគាត់ជាបន្ទាន់ គ្រួពួតគ្រួសព្រូនព្រូនគ្នាស្នើឲ្យអញ្ញាធម៌ក៏ដូចជារដ្ឋភិបាលមេត្តាផ្តល់ឲ្យជំនួយគំគ្រួពួតនោះតែអង្គការសង្គមស៊ីវិលផ្សេងផ្សេងក៏មានជំនួយសុំមេត្តាជួយដល់អភិជនរដ្ឋនៅក្នុងក្រុងខេត្តនោះពរឫសអាចតែហានិភ័យនៃគ្រួសអត់ឃ្លាននោះវាមានសម្ដេចធ្ងន់អាចតែទីមួយបាត់ច្រតទី2 Covid 19ទី3ទឹកជំនន់ទៀតហ្នឹងគឺទុកជន់លើទឹកស្រោពេលគ្នានេះដែរ រដ្ឋបាលស្រុកមង្គលបុរីខេត្តបន្ទាយមានជ័យបានចេញសេចក្តីប្រកាសឲ្យប្រជាពលរដ្ឋនៅជាប់ដងស្ទឹងមង្គលបុរីត្រៀមស្ bie ងអាហារឆ្នាំពេតនិងទប់ដាក់សម្ភារៈមានទម្លាយនៅកន្លែងសុវត្ថិភាពរដ្ឋបាលស្រុកមង្គលបុរីបន្តថាអញ្ញាធម៌នឹងកាត់ផ្តាច់ចរន្តអាកាសិនីនៅពេលមានទឹកជំនន់សេចក្តីប្រកាសដដាលបញ្ជាក់ថាពេលនេះស្ទឹងមង្គលបុរីបានហក់ឡើងខ្លាំងដែលអាចនឹងកើតមានទឹកជំនន់អំឡុងពេលនេះ ភូមិជីវិតាអាជីសេរីបានលោកនិញទីមេត្រីតកតងនឹងចន្ទជិតដើមភាកតិចវិញចន្ទជិតដើមភាកតិចចំពួនម្នាក់ដល់ជាសកម្មជនការពាប្រៃឈើគឺលោកឆន់ផលាត្រូវបានអញ្ញាធោខេតរតនគិរីចាប់ខ្លួនកាលពីថ្ងៃទី20កញ្ញាដោយគ្មានដោយការពីតឡាការឡើយមន្ត្រីសង្គមស៊ីវិលហាការចាប់ខ្លួននេះជាតង្វើខុសច្បាប់និងកំរៀកកំហាយបំប្រាក់ស្មារតីបរដ្ឋដលះបងក្នុងបុព္ផហេតការពាធនធានធម្មជាតិ បាទសូមលោកនាងស្ដាប់សេចក្ដីរាយការណ៍របស់លោកមានរិទ្ធមួយទៀតអំពីរឿងនេះភរជាលោកឈុនផាឡាជាជនជាតិដើមភៀតតៃតំពួនគឺលោកស្រីហាំស្លងប្រវិឈូស៊ីសេរីថាប្រជាការពីភូមិពីអ្នកបានមកដល់ផ្ទះលោកស្រីហើយបានអញ្ជើញប្តីលោកស្រីទៅប៉ុស្តិ៍នគរបាលខុំសេដាដើម្បីសាកសួររឿងចោរឈ្មោះបោះឆ្នោតក៏ប៉ុន្តែនគរបាលជាច្រាអ្នកបានឆ្មော့ចាប់ខ្លួនលោកឈុនផាឡារុញចូឡានយ៉ាងប្រញាប់ប្រញាល់នៅវេលាម៉ោង10ព្រឹកនៅថ្ងៃទី20ខែកញ្ញា លើពីនេះទៀតនៅក្នុងពេលចាប់ខ្លួននោះនគរបាលទាំងនោះបានបញ្ជាពីតឡាកានោះឡើយលោកស្រីមិនទាន់បានដឹងថាតាអាញាធោចាប់ខ្លួនប្តីលោកស្រីពីបទល្មើសអ្វីនោះទេព្រោះស្មារតកិច្ចបានព្យាយាមលាក់បាំងរឿងនេះលោកស្រីបញ្ជាក់ថានៅរសៀលថ្ងៃដដែលនេះស្មារតកិច្ចបានបញ្ជូនប្តីរបស់លោកស្រីទៅតឡាកាខេត្តរតនគិរីរួចហើយដែលទុកឲ្យប្តីលោកស្រីអង្គុយនៅការមកការិយាល័យតឡាកា74ម៉ោងនៅក្នុងស្ថានភាពដៃជាប់ខ្នង នោះឫក្កថាការចាប់ខ្លួននេះមានជាប់ទាក់ទងទៅនឹងសកម្មភាពការពាលប្រៃឈើនឹងលាតត្រដាងអំពីបលល្មើសប្រៃឈើដែលធ្វើអរអាញាធម៌មូលដ្ឋាននៃខណ្ឌនេះមិនសមបាច់ចិត្ត លោកឈើលោកអីអត់មានចេះអាចធ្វើអាចអោយគាត់គាត់នឹងស្មោះស្ឡាំងគាត់ធ្វើធ្វើមរតកម៉ៃអើខ្ញុំអត់ចង់ដឹងរឿងនឹងអន្តរកម្មអោយខ្ញុំផងអោយគាត់ដល់លេងមកព្រោះគាត់នឹងយុទ្ធធរខ្ញុំទៅចាប់អត់ដឹងរឿងអោយផងទៅថាចាប់មានឯកការអីទៅខ្ញុំអត់ចិត្តដែរអាម៉ៅអត់មានដឹងរឿងអោយផងគាត់ចាំងពីផុតចូលនៅភូមិនឹងគាត់ស្គិនតែស្រូវទេបងគាត់ស្គិនតែស្រូវគាត់អត់មានដើទីទីណាផងនឹង สนองกานโกบาเขตรัตนากรี่ลูกยินចំណានបានផ្ដាច់ទូរសព្ទនៅពេលដឹកថាអ្នករីការព័រមមានវិសុយាស៊ីស្រីស៊ូនោមអំពីករណីនេះចំណែកអភិបាលស្រុកលំផាត់លោកនោះទេបដិសេធបំភ្លឺរឿងនេះព្រោះលោកថាករណីនេះជាសមាជិករបស់តុលាការរីអែអ្នកណោមពាកតុលាការខេត្តរัตนากรี่លោកកៅពិសត់វិញលោកបដិសេធអធិប្បាយរឿងនេះដោយបង្វែឲ្យវិសុយាស៊ីស្រីទៅស៊ូនោមណែនាំពាកស្ថាប័នអាយកាវិញ បន្ទាយមន្ត្រីនគរបាលយុត្តិធម៌ដែលនាំខ្លួនលោកឈុនផល្លាមកសាឡាដំបូងខេត្តរតនគិរីបានថ្លែងប្រាប់មន្ត្រីអត6ថាការចាប់ខ្លួននេះគឺផ្អែកតាមដីការរបស់តុលាការដែលចោតប្រកាសពីបទរករាននិងឆ្កាប្រីជុំវិញរឿងនេះមន្ត្រីស្របស្រួរសមាគមការពីសិទ្ធិមនុស្សអត6ប្រចាំខេត្តរតនគិរីលោកឌីខានីសង្កេតឃើញថាសកម្មភាពការពីប្រីឈើរបស់លោកឈុនផល្លា បានបះទង្គិចជាមួយអាជ្ញាធរមូលដ្ឋានជាច្រើនលើកច្រើនសារហូតដល់មានការបដិងប្រដៅគ្នាទៅតឡាកាជាច្រើនករណីលោកថាស្មាគុំការពីសិទ្ធិមនុស្សអាត6នឹងបញ្ជូនមេធាវីការពារក្តីឲ្យសកម្មជនបដិប្រធាននោះនេះព្រោះលោកថាការចាប់ខ្លួនដោយមិនបានបង្ហាញហេតុការណ៍នេះគឺជាទង្វើល្មើសច្បាប់ ការចាប់ខ្លួនបើមិនមែនជាប័ណ្ណលើជាស្ដែងទេគឺត្រូវអាបង្រាញនៃការចាប់ខ្លួនដល់ជនដែលត្រូវបានចាប់ខ្លួននឹងប្រតិបត្តិដែលត្រូវបានចោតប្រកាននឹងផងដែរយើងតឹងហើយថាក្រឡងទៅលោកឈុនផាឡាគាត់ជាអ្នកអាសកម្មណាស់នៅក្នុងការការពីដីក្លីរបស់រដ្ឋហើយក៏ដូចជាព្រៃឈើរបស់រដ្ឋនៅក្នុងខុំសេតានឹងហើយក៏ធ្វើឲ្យទាំងមេភូមិទាំងមេឃុំមេប៉ោះអីចឹងក្រឡងទៅมันសព្វាចិត្តជាមួយចឹងលោកឈុនផាឡាទេ មន្ត្រីស្まคมការពីសិទ្ធិមនុស្សអត6រុនេះឲ្យដឹងថានៅវេលាម៉ោង6ល្ងាចនាថ្ងៃដានេះទីឡាការបានបញ្ជូនខ្លួនលោកឈុនផលាទៅឃុំខ្លួននៅក្នុងពន្ធនាគារខេត្តរតនាក្រីជាបណ្ដោះអាសន្នដោយមិនបានសាកសួរនៅក្នុងបន្ទប់សកម្មនានានោះទេសកម្មជនការពីប្រៃឈើលោកឈុនផលាវ័យជាង40ឆ្នាំរស់នៅភូមិសមុទ្រក្រំឃុំសេតាស្រុកលំផាត់ខេត្តរតនាក្រី ក៏ឡងទៅជន់ចិត្តដាំភៀតតេតតំពួនរុកនេះមានភៀបក្លាហានបដងបរហាអាញាធោពពពួនឈ្មោះឈឿនឈើនឹងមន្ត្រីជំនាញទៅតឡាកាខេតរតនគរីចំនួន7សំណុំរឿងរួចមកហើយនៅក្នុងនោះមាន3សំណុំរឿងត្រូវសាឡាដំងខាននេះដំកល់អិទ្ធចាត់ការឲ្យពួកគេបានបដងតោះទៅសាឡាថោដ្បងខ្មុំសំណុំរឿងទាំងនោះភាកចរានជាបដងបរហាអាញាធោពពពួនពីបតអនុគ្រោះបតល្មើសអុក្រិតព្រៃឈើនិងបានទប់ស្កាត់ការកាប់រៀនព្រៃខុសច្បាប់ លើពីនេះទៀតលោកឈុនផលាបានប្តឹងអភិបាលស្រុកលំផាត់លោកនោះទេពីបទគំរាមប្រាហិង្សាទៅលើគ្រួសាររបស់លោកប៉សិនបើទីលាការចាត់វិធានការតាមបំណងរបស់លោកសកម្មជនប្រតិទានរូបនេះធ្លាប់ត្រូវអាជ្ញាធរមូលដ្ឋានខេត្តរតនគិរីគៀងគរក្រមបជាពរដ្ឋជាច្រើនអ្នកឲ្យប្រូតគ្នាវាលើកបណ្ដាលឲ្យរងរបួសធ្ងន់ធ្ងរដើម្បីគំរាមបង្ខំឲ្យលោកដកពាក្យបណ្ដឹងពីទីលាការកាលពីឆ្នាំមុន លោកឈុនផលាធ្លាប់ប្រវិសុសីស្រីថាក្រុមបុរាណដែលព្រួតគ្នានិយាយលោកនោះគឺដឹងនំដោយអភិបាលស្រុកលំផាត់លោកនោះទេមេឃុំសេដាលោកអង្គប៊ុនធៀងក្រុមប្រក្សាឃុំនិងមេភូមិបន្ថែមពីនេះក្រុមបុរាណទាំងនោះបានដកហូតទូរិស័ព្ទដៃរបស់លោកនិងឡោមពត់ផ្ទះរបស់លោកជាង៣ម៉ោងក្នុងបំណងគំរាមបណ្ដាញលោកចេញពីភូមិទៀតផង បន្ទាប់បីជិះត្រូវប្រชมទៅនឹងការគម្រាមកំហែងនឹងការបដិងផ្ដោយ៉ាងណាក្ដីកសកម្មជនការពាព្រៃឈើរុងនេះនៅតាមបន្តសកម្មភាពការពាធនធានធម្មជាតិដែលបានស ਾਲ ចំក្រោយគណៈដែរអាញ្ញាធមូលដ្ឋាននៃខណ្ឌនេះរោងការរីគុណថាបានជីសេះលែងដៃមិនសូវខ្វាយខ្វល់អំពីការទប់ស្កាត់បលល្មើសព្រៃឈើឲ្យមានប្រសិទ្ធភាពនៅឡើយទេកាប់ពីដើមឆ្នាំ2021កន្លងទៅលោកឈុនបាឡានឹងជុនជាតិដើមភៀតតេងម្នាក់ទៀតលោកស៊ីថាន់ញ៉ាន់ បានថ្លែងនៅចំពោះមុខអគ្គប្រិញ្ញាអ៊ំស្លៅធូអំពីវិនិច្ឆ័យព្រៃឈើធំធេងនឹងសកម្មភាពការប្រំលំឈើមានម្លាយនៅក្នុងព្រៃសហគមភូមិសមុទ្រក្រោមដែលស្ថិតនៅក្នុងដែនចម្រោកសัตว์ព្រៃលំផាត់ពីសម្ណាក់ជន់ជាតិវៀតណាមរាប់រយនាក់កាលពីឆ្នាំ2016 ពកាងថាក្រតិកម្មប្រៃឈើទាំងនេះមានពាក់ព័ន្ធទៅនឹងអាញាធមูลដ្ឋានមន្ត្រីជំនាញនិងឈ្មោះឈើសរុប9អ្នកគឺមេភូមិស្មត់ក្រំលោកខំផោសាវ៉ាត់មេខុំសេដាលោកអង្គប៊ុនធៀងអភិបាលស្រុកលំផាត់លោកនុទេមេពោសេដាលោកគីច័ន្ទរិទ្ធប្រធានរដ្ឋបាលដែនចម្រោកសัตว์ប្រៃលំផាត់លោកសានសានី អាតីកាស្រុកលំផាត់លោកហេងចន្ទធីប្រធានមន្ត្រីបរដ្ឋឋានលោកថុនខេមរិននឹងអាញាធិបតេយ្យពាន់មួយចំនួនទៀតខ្ញុំបាទមិរិទ្ធវិសុយសីសេរីរាយការណ៍ពីរដ្ឋធានី Washington បាទលោកនៀននិយាយពីមេត្រីយុទ្ធនាការរបស់អង្គការសង្គមស៊ីវិលនិងបណ្ដាញប្រជាពលរដ្ឋនៅតែបន្តនាំគ្នាធ្វើយុទ្ធនាការនៅសប្ដាហ៍ទី7 teamt ឲ្យដោះលែងសកម្មជនបរិថានកំពុងជាប់ឃុំចំនួន6នាក់ចំណាយសច្ញាកតទូចឲ្យសមាជិកដោះលែងយុវជនទាំងអស់ឲ្យមានសេរីភាពឡើងវិញបាទប្រធានវ៉ាសនតុនលោកជាតិចំណានរៀបការពលមិនិក្នុងសัปดาห์ទី7នេះក្រមសង្គមស៊ីវិលបានបន្តលើកឡើងពីការឃុំខ្លួនយុវជនចលនាមេដាធម្មជាតិចំនួន6នាក់ដែលកំពុងប្រឈមមុខនឹងបទចោទដ៏ច្រើនហើយធ្ងន់ធ្ងរទៀតគឺបទញុះញង់បទរំលំគណនិបកបတ်និងបទប្រមាថព្រះមហាក្សត្រ ក្រុមសង្គមស៊ីវិលអះអាងថាយុវជនបដិវត្តន៍ទាំង6នាក់មានក្តីស្រមៃសម្រាប់ជីវិតរបស់ពួកគេគឺធ្វើការងារការពារបដិវត្តន៍និងធនធានធម្មជាតិដើម្បីសុខុមាលភាពរបស់ប្រជារដ្ឋនិងថែរក្សាសម្បត្តិធម្មជាតិដោយបានកងវង្សដល់គ្នាចំនួនក្រោយប៉ុន្តែពួកគេសោកស្ដាយដែលក្តីបារម្ភរបស់ពួកគេមិនស្ទៅទទួលបានការគ្រប់គ្រងយកចិត្តទុកដាក់នឹងលើទឹកចិត្តពីអញ្ញាធររដ្ឋអ្នកទាំង6នាក់ បាជេទទួលការកម្រៀងគំហែងបំផិតបំភ័យនិងចាប់ខ្លួនដាក់ពន្ធនាគារដោយអយុត្តិធម៌ទៅវិញក្រុមសង្គមស៊ីវិលនៅតែបង្ហាញការបារម្ភថាការផ្ដន្ទាទោសដាក់ពន្ធនាគារយុវជនទាំង6នាក់នឹងប៉ះពាល់ធ្ងន់ធ្ងរដល់សកម្មភាពថៃរសាស្ត្រការពីប្រតិឋាននិងធនធានធម្មជាតិនៅកម្ពុជាក្រុមអង្គការសង្គមស៊ីវិលទាំងនេះស្នើសុំឲ្យពរដ្ឋជ័យរំលែកសកម្មភាពនិងយុទ្ធនាការរបស់សកម្មជនបដិវត្តន៍ទាំង6នាក់ដើម្បីជាប្រយោជន៍ដល់សង្គម សកម្មជនបរិថានទាំង6នាក់នោះគឺលោកធុនរដ្ឋាកញ្ញាលងគុន្ធាកញ្ញាភុនកែវរស្មីលោកយឹមលៀងហ៊ីលោកលីចន្ទរាវុធនិងកញ្ញាសុនរដ្ឋានៅក្នុងនោះមាន3នាក់គឺលោកធុនរដ្ឋាកញ្ញាលងគុន្ធានិងកញ្ញាភុនកែវរស្មីត្រូវបានតឡាកាកាត់ទោសឲ្យជាប់ពន្ធនាគារពី18ទៅ20ខែក្នុងបទចោតញុះញង់ឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមចៅក្រមក៏កំពុងស៊ើបអង្កេតករណីបទចោតបន្ថែមមួយទៀតគឺបទរួមកំណត់ក្បត់លោកសកម្មជនទាំង3នាក់ ឯកសារកម្មជន3នាក់ទៀតដែលទើបត្រូវបានសមាគមស្ម័តតិកចាប់ឃុំខ្លួនការពីខែមិថុនាគឺលោកយឹមលៀងហ៊ីលោកលីច័ន្ទរាវុធនិងកញ្ញាសុនរដ្ឋាពួកគាត់ទាំង3នាក់កំពុងស្ថិតក្នុងនីតិវិធីឃុំខ្លួនបណ្ដោះអាសន្នពីបទចោទប្រមាថព្រះមហាក្សត្រនិងរំលងកម្រិតក្បត់មន្ត្រីជាន់ខ្ពស់ផ្នែកប្រព័ន្ធសព្វផ្សាយនៃសមាគមបណ្ដាញយុវជនកម្ពុជាលោកម៉ាច័ត្រាបញ្ជាក់ថាយុធនីយការនេះនឹងត្រូវបន្តធ្វើរហូតតរតែមានការទម្លាក់ចោទបទចោទនិងដោះលែងសកម្មជនទាំងអស់ លោកមិនចង់ឲ្យតុលាការបន្ទោគុំខ្លួនយុវជនទាំងនេះទេព្រោះជាការខាត់បង់ប្រយោជន៍ដល់សង្គមនិងប៉ះពាល់ដល់មុខមាត់រដ្ឋាភិបាលនៅលើឆាកអន្តរជាតិលោកស្នើសូមឲ្យតុលាការ ដល់លេខសកម្មជនទាំង6អ្នកនេះវិញយើងដល់គណៈសមឥឡូវនេះមានអង្វរលោកកលាការឲ្យបាស់លែងសកម្មជនបកឋានយើងមកវិញដើម្បីឲ្យគាត់បានជุปជុំគូសាងគាត់វិញហើយបន្តសកម្មភាពចូលរួមសកម្មភាពបកឋាននឹងបន្តទៀតទៅណាបាទព្រោះឥឡូវនេះយើងឃើញថាពេលដែលបាត់គាត់ទៅបញ្ហាបៃឈើមួយចំនួននេះនឹងក៏វាកក្រឹកកក្រេតដែរអានឹងយើងមើលទៅចេះស្ដាញណាបាទយុទ្ធនាការរយៈពេល7សប្ដាហ៍មកនេះទទួលបានការគាំទ្រពីពលរដ្ឋនិងសហគមន៍នៅតាមមូលដ្ឋានជាច្រើនតํานាំងសហគមន៍មានចំនួនដូចទីនៅក្នុងខេត្តក អត់ដឹងថាអ្នកសហគមន៍តែងតែនាំគ្នាចែករំលែកសារយុទ្ធនាការនេះរៀងរាល់សប្តាហ៍ព្រោះពួកគាត់ចង់ឲ្យតឡាការដោះលែងយុវជនការពារបរិធានទាំង6នាក់នេះដែរយើងប្រតិធានបែបអីហ្នឹងយ៉ាងទៅវាជាប្រយោជន៍សាធារណៈអញ្ចឹងបងប្អូនដែលរដ្ឋាភិបាលឬក៏អាជ្ញាធរថយចាក់ខ្លួនហ្នឹងព្រោះយើងគិតថាប្រហែលជាមានការផាន់ច្រឡំរឿងអីមួយអញ្ចឹងទៅយើងក៏ចូលរួមទៀងទាឲ្យមានការដោះលែងដែរអូនជុំពេញយុទ្ធនាការនៅសប្តាហ៍ទី7នេះ លោកស្រីស៊ីរ៉ាមុនអាចសូមការបញ្ជាក់ជាអ្នកណែនាំពាករដ្ឋាភិបាលលោកផៃស៊ីផាននិងអ្នកណែនាំពាកគណៈកម្មាធិការសិទ្ធិមនុស្សរបស់រដ្ឋាភិបាលលោកអូនកតាបានទេនៅថ្ងៃទី20ខែកញ្ញាតែទោះជាយ៉ាងណាលោកអូនកតាថ្លប់បញ្ជាក់ថាយុទ្ធនាការនេះមិនអាចជះអត្តពលដល់ដំណើរការកាត់ក្តីរបស់တရားការនោះទេប៉ុន្តែសាច់ញាតិនៅតែទទូចស្នើសូមឲ្យមានការដោះលែងគូនត្រីរបស់ពួកគេមកវិញម្ដាយរបស់កញ្ញាសុនរដ្ឋាគឺលោកស្រីដួងរីឲ្យដឹងថារៀងរាល់មួយសប្តាហ៍កញ្ញាសុនរដ្ឋា អាកទរិសាប់មកជួបសាច់ញាតិបានម្ដងរយៈពេល5នាទីកញ្ញាផ្ដំក៏អុយបារំពីនាងព្រោះនាងមានសុខភាពនិងសមរម្យល្អធម្មតាតែយ៉ាងណាលោកស្រីឌួងរីចង់ឲ្យទឡការដោះលែងកញ្ញាសុនរដ្ឋាឲ្យបានមកចូលរៀនសូត្រវិញរបបក្រុងភ្នំពេញបានចាប់ខ្លួនសកម្មជននយោបាយសង្គមសិទ្ធិមនុស្សបរិស្ថានគ្រូបង្រៀននិងអ្នកបញ្ចេញមតិរិទ្ធិគុណដាក់ពន្ធនាគារចិត្ត90នាក់ហើយដោយសកម្មការអនុវត្តសិទ្ធិជាមូលដ្ឋានរបស់ខ្លួន អង្គការសិទ្ធិមនុស្សជាតិអន្តរជាតិក្នុងក្រុមអ្នកជំនាញសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិបានហៅការចាប់ខ្លួនទាំងនោះថាជាសកម្មភាពបង្ក្រាបលើសម្លេងរិះគន់និងទាមទារឲ្យរបបក្រុងភ្នំពេញដោះលែងសកម្មជនទាំងអស់ឲ្យមានសេរីភាពឡើងវិញខ្ញុំបាទជាអ្នកជំនាញ Visual Society Piretanie Washington បានលើនិយោទិ្ធមានរ៉ៃតេតតងនឹងជំងឺ COVID-19 វិញអ្នកជំងឺ COVID-19 ចំនួន14អ្នកទៀតបានស្លាប់ដែលធ្វើឲ្យករណីស្លាប់ដោយសារជំងឺនេះបានកើនឡើងដល់ជាង2100អ្នកហើយ ចំណំពោះករណីឆ្លងថ្មីវិញមានជាង600នៅថ្ងៃដដែលនេះក្នុងនោះជិត200នាក់ជាករណីនាំចូលពីក្រៅប្រទេសគិតត្រឹមព្រឹកថ្ងៃទី20កញ្ញាកម្ពុជាមានអ្នកកើតជំងឺកូវីដ -19 ជាង1.4លាននាក់ក្នុងនោះអ្នកជាសះស្បើយមានជាង90,000នាក់ក្រសួងសុខាភិបាលប្រកាសថាគិតត្រឹមព្រឹកថ្ងៃទី19កញ្ញារដ្ឋាភិបាលចាយបាក់សំជូនពរដ្ឋបានជាង9.8លាននាក់ក្នុងចំណោមអ្នកត្រូវចាយបាក់សំសរុប10លាននាក់ ចំណ ائد កុមារនឹងយុវជនដែលមានអាយុចាប់ពី12ឆ្នាំដល់17ឆ្នាំវិញក្រសួងប្រកាសថាចាក់វ៉ាក់សាំងបានជាង1.7សែននាក់ក្នុងចំណោមអ្នកដែលត្រូវចាក់វ៉ាក់សាំងសរុបជិត2លាននាក់សម្រាប់កុមារដែលមានអាយុចាប់ពី6ឆ្នាំដល់11ឆ្នាំវិញក្រសួងសុខាភិបាលបានដឹងថារដ្ឋាភិបាលបានចាក់វ៉ាក់សាំងជូនកុមារបានជាង4សែននាក់ក្នុងចំណោមកុមារដែលត្រូវចាក់វ៉ាក់សាំងជាង1.8សែននាក់ បានលូនីទីមួយត្រៃនៃយុបថ្ងៃអង្គារទី21កញ្ញានេះលោកស ாம் រងស៊ីប្រធានស្ដីទីគណៈបកសង្គ្រោះជាតិនឹងមកចូលរួមក្នុងវេទិកានេះស្ដាប់អាស៊ីសេរីដល់នឹងនិយាយអំពីស្ពេស្កកម្មរបស់លោកនៅសរអាមរិចនៅប្រទេសកាណាដានឹងការជួបមន្ត្រីការទូតនានារបស់សរអាមរិចក្រៅពីលោកស ாம் រងស៊ីនឹងជជែកអំពីបញ្ហានេះលោកស ாம் រងស៊ីនឹងឆ្លើយតបទៅលោកហ៊ុនសែនក្នុងការចោតប្រកាន់យ៉ាងឡាយមកលើលោកបាទសូមលោកនាងរងចាំស្ដាប់វេទិកានេះស្ដាប់អាស៊ីសេរី នៅយុគថ្ងៃអង្គារទី21កញ្ញានេះចាប់ពីម៉ោង7:00ដល់ម៉ោង8:00យប់បើលោកនាងមានសំណួរឬក៏ចង់បញ្ចេញមតិយោបល់សូមលោកនាងដាក់លេខទូរស័ព្ទនៅក្នុងខមមិនដែលយើងកំពុងដាក់ផ្សាយផ្ទាល់តាមបណ្ដាញសង្គម Facebook និង YouTube យើងខ្ញុំនឹងតាក់ទងទៅលោកនាងវិញហើយកម្មវិធីនេះសម្រាប់សំរួលដោយលោកជនច័ន្ទបត បានលើកជំទាមវិត្រ័យប្រជាពរដ្ឋ6កុម្ភៈរដ្ឋនគរស្រុកបរិបោស្នើសុំអាជ្ញាធរខេត្តកំពង់ឆ្នាំងជួយអន្តរាគមន៍ដោះស្រាយវិវាទដីធ្លីករណីអាជ្ញាធរខេត្តពោធិ៍សាត់យកដីស្រែពួកគាត់ទៅស្ពឹះចែកឲ្យបរដ្ឋរស់នៅក្នុងខេត្តពោធិ៍សាត់ពួកគាត់ស្នើសុំអាជ្ញាធររដ្ឋាត្រកដីស្រែទំហំ72000ហិកតាជូនបរដ្ឋក្នុងស្រុកបរិបោខេត្តកំពង់ឆ្នាំងវិញនិងចេញប្លង់កម្មសិទ្ធិកันកាប់ដីធ្លីដើម្បីបញ្ចប់វិវាទនេះការស្នើសុំនេះធ្វើឡើងក្នុងចំណុះរាជពណ៌ ដំណឹងឲ្យចិត្ត600នាក់ជាមួយអភិបាលខេត្តកំពង់ឆ្នាំងលោកសុនវណ្ណរិននៅថ្ងៃទី20កញ្ញាក្រោយពីព្រាត់ជាង300នាក់នួមគ្នាបិទផ្លូវចិត្តលេខ5តាវ៉ារដ្ឋមន្ទីរស្រ័យពីចំនួនដីធ្លីនេះកាលពីថ្ងៃទី19កញ្ញាដំណឹងព្រាត់លោកស្រីទូចជ្រៃនិចឲ្យដឹងថាអាញាធោខខេត្តកំពង់ឆ្នាំងដម្រុយឲ្យប្រជាពលរដ្ឋរៀបចំញាត់និងរបិយការពីការបាត់បង់ដីស្រែនេះដាក់ជូនថ្នាក់ក្នុងខេត្តដើម្បីពិនិត្យនិងដោះស្រាយបញ្ហានេះជាមួយអាញាធោខខេត្តពោធិ៍សាត់ លោកឆ្លៃបន្តថាប្រជាពរដ្ឋរស់នៅក្នុងស្រ័យផលលើដីមានដំណោះនោះគឺធ្វើស្រែតគ្នាពីមួយចំនួនទៅមួយចំនួនដល់គ្មានលិខិតស្នាមនោះទេលោកឆ្លៃបញ្ជាក់ថាអ្នកស្រុកប៉ារីបូព្យាយាមស្នើសុំលិខិតទទួលស្គាល់ដីស្រែជាង1900เฮកតានោះពីអាជ្ញាធរខេត្តពោធិ៍សាត់ប៉ុន្តែអាជ្ញាធរបដិសេធមិនធ្វើឲ្យដោយចាត់បរដ្ឋខិតកម្ពុងឆ្នាំថាចូលរួមធ្វើស្រែនៅលើដីក្នុងខេត្តពោធិ៍សាត់ដោយគ្មានការអនុញ្ញាតទៅវិញ តំណាងប្រារម្យនេស្នើសុំអរខាភិបាលជួយអន្តរការគមដោះស្រាយបវេតដីភ្លីដល់រាស្រ្តទុកដីស្រាយឲ្យបរាត់ដើម្បីបន្តធ្វើស្រាយដោះស្រាយបញ្ហាជីវភាពគ្រួសារប្រចាំថ្ងៃចាខ្ញុំចុះបានដំណោះស្រាយឲ្យសម្ដេចទាំងអស់ជួយកូនចៅនឹងដោះស្រាយដីនឹងឲ្យបាន ដីនឹងតឡប់មួយវិញដើម្បីអ s ្រ័យផលបន្តទៅទៀតព្រោះអ្នកខ្ញុំទូទៅទាំងអគ្នេញហ្នឹងក៏មិនចង់បានលើកអ្វីដីរបស់ដែលអ្នកខ្ញុំធ្លាប់អ s ្រ័យផលទេចង់បានតែដីរបស់ខ្ញុំមកវិញទេដែលធ្លាប់អ s ្រ័យផលទាំងប្រមាណហ្នឹងមោះហើយសូមឲ្យគាត់ជួយធ្វើជាឯកសារកាន់កាប់ដីនឹងបន្តទៅផងកាលណាមានឯកសារស្របច្បាប់នឹងនៅតែមានបញ្ហានឹងអត់ចេះចប់ទេសូមបីឲ្យជួបព្រោះគាត់បានដែលសារជាអត់មានឯកសារកាន់កាប់ដីស្របច្បាប់ វិទ្យុអស៊ីសរៃមិនអាចតកតងសំការបំភ្លឺពីរឿងនេះពីអភិបាលខេត្តកំពង់ឆ្នាំងលោកសុនវណ្ណរិនដើម្បីសួរអំពីបញ្ហានេះបានទេនៅថ្ងៃទី20កញ្ញាចំណែកឯអាជ្ញាធរខេត្តពោធិ៍សាត់ចាត់ប្រជាបរតមួយចំនួននៅខេត្តកំពង់ឆ្នាំងថាជាអ្នកបន្លំចងទន្ទ្រានយកដីព្រៃរបស់រដ្ឋដោយមិនបានអាស្រ័យផលជាក់ស្ដែងលើដីមានទំនាស់នោះទេអភិបាលរងខេត្តនឹងជាអតីតប្រធានគណទីដែនដីខេត្តពោធិ៍សាត់លោកចេងលាយអះអាងថាដីទាំងនោះជាដីព្រៃរបស់រដ្ឋ ហើយបរតខ្លះបានចូលរួមកັບទន្រ្តីរំលោបយកដីពីរដ្ឋលោកអះអាងថាអាញាធិបតេយ្យខេតបានផ្ដាល់ដីនោះឲ្យទៅបរតដល់កំពង់តាអាស្រ័យផលជាស្ដាយរួយរលអស់ហើយចំណែកបរតខ្លះទៀតមានបានអាស្រ័យផលជាស្ដាយនោះទេតែយ៉ាងណាលោកថាអាញាធិបតេយ្យក្នុងនៅតែបន្តដោះស្រាយជូនបរតទាំងនោះ អូសំភារៈគោលការណ៍ជាអ្នកសាស្ត្រច្បាប់ណាពលវិទ្យាក្នុងកំពង់ឆ្នាំងតែជារៀនតន្ត្រីដីហ្វ្រីរបស់រដ្ឋណាដីរដ្ឋដីតន្ត្រីនិយាយថាដីហ្វ្រីតាយល់ទៅចាំបែបនេះណាមិនមែនអ្នកសាស្ត្រច្បាប់ខែធូសាទេដល់ណាគឺខាននោះខាងកំពង់ឆ្នាំងណាចិត្តទៅរុះរៀនតន្ត្រីដីហ្វ្រីឥឡូវយកដីហ្នឹងដើម្បីចែកជូនខាងឃុំសាស្ត្រច្បាប់ជាង3000គ្រួសារណែនាំពាក្យសមាគមស្តេមនៅអាត60លោកសង្សានកាណនាដល់ធ្លាប់ចងកើតវិវិតនេះកាលពីខែឧសភាកន្លង រមកាត់ឆ្វ iel ដីជាង500ហិកតាជួនពរដ្ឋដើម្បីបញ្ចប់បញ្ហានេះលោកបន្តថាប្រជាពរដ្ឋនៅខេត្តកំពង់ឆ្នាំងដែលធ្លាប់អាស្រ័យផលលើដីស្រែនោះគឺមិនប្រมาะទល់យកដំណាំស្រែកាត់ឆ្វ iel បែបនេះព្រោះຖືວ່າប្រជាពរដ្ឋបាត់បង់ដីស្រែជាងពាក់កណ្ដាលហើយពរដ្ឋខ្លាចទៀតអាចនឹងគ្មានសល់ដីធ្វើស្រែតែម្ដងលោកយល់ថាអាជ្ញាធរខេត្តកំពង់ឆ្នាំងនិងខេត្តពោធិ៍សាត់គួរតែពិភាក្សារិះរោបដំណាំស្រែឲ្យបានសមរម្យជួនពរដ្ឋ ណាំបីកុំអោយមានរឿងតាវ៉ាបែបនេះតរដរទៀត ថាពលរដ្ឋមាន2ខាងផ្ទန်ខាងកំពុងឆ្នាំងហើយនឹងពោស័តនឹងធ្វើយ៉ាងណាមានការសម្របសម្រួលនៅក្នុងរឿងនឹងដើម្បីដោះស្រាយបញ្ហាទំនាស់នឹងតាមដោយសន្តិវិធីហើយរហូតដល់មានការដោះស្រាយទទួលបានណាណាជីវင်းក៏មកឲ្យថាពលរដ្ឋដែលគាត់ធ្លាប់ប្រើប្រាស់អាស្រ័យផលដីទាំងអស់នឹងអាចទទួលបានដីហើយខ្លាចលោទៅមានអ្នកផ្សេងផ្សេងទៀតដែលអាចទទួលបាននឹងទាំងអស់នេះវាអាចថាជាការដោះស្រាយមួយពួកគាត់ មិនអាចទទួលយកបាននេះជាដើមអញ្ចឹងគួរតែមានការវិនិច្ឆ័យឲ្យបានត្រឹមត្រូវក្នុងការស្រោបលំដោះស្រ័យជូនពួកគាត់ដែលកំពុងតែធ្វើការទាមទារហ្នឹងបាទនេះមានចំនួនដែលមានដំណុំស្របជាង1600ហិកតាគឺស្ថិតនៅក្នុងខុំអនសាចំបក់ស្រុកក្រកកខេត្តពោធិ៍សាត់ជាប់នឹងព្រំប្រទល់ស្រុកបរិបោខេត្តកំពង់ឆ្នាំងអ្នកស្រុកបរិបោអះអាងថា មានបរដ្ឋចិត្ត600គ្រួសារឆ្លប់អាស្រ័យផលលើដីស្រែនោះតរពីអភិបាលម្ដាយរបស់ពួកគាត់មកចិរឆ្នាំមកហើយក្រោយពីអាញាធិបតីតម្រូវឲ្យពួកគាត់ដូរទីលំនៅទៅខេត្តកំពង់ឆ្នាំងវិញបរដ្ឋអះអាងថាដើមហេតុនៃវិវាទនេះគឺបណ្ដាលមកពីរដ្ឋាភិបាលបានកាត់ជ្រឿលដីស្រែរបស់ពួកគាត់ទើបឲ្យក្រុមហ៊ុនចិនមួយឈ្មោះ CPME អភិវឌ្ឍក្រោយពីបរដ្ឋចាញ់តវ៉ានឹងដាក់ញត្តិអោះចិរឆ្នាំ เติบខាងក្រុមហ៊ុនចិនបានដកចេញទៅវិញតែក្រៃមកទៀតអាញាធោខខេតពោធិ៍សាត់បានកាត់ដីនៅតឲ្យប៉រ៉ាត់នោះនៅស្រុកក្រកកជាអ្នកបង្កបង្កើនផលវិញប៉រ៉ាត់ខេតពងឆ្នាំស្នើដល់អាញាធោទាំងពីរខេតចុះស្រាវជ្រាវប្រវត្តិដីនិងពនលឿនដោះស្រាយវិវាទនេះឲ្យពួកគាត់បានចាប់ព្រោះពួកគាត់អាចធ្វើស្រែបង្កើនផលលើដីនោះបានតែមួយដងកត់ក្នុងមួយឆ្នាំ បានលលនាងជាទីមួយត្រៃក្រៅពីលលនាងអាចស្ដាប់ With Chew Assirate តាម Facebook នយោលជុំនោះលលនាងក៏អាចតាមដានស្ដាប់ Assirate តាមរយៈរលកធាតុអាកាសខ្សែរសាត់ Wave តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង5:00កន្លះដល់ម៉ោង6:00កន្លះតាមរយៈរលកធាតុអាកាសខ្សែរសាត់9940 kHz ស្មើនឹងកម្ពស់ 30m ពេលយប់ចាប់ពីម៉ោង7:00កន្លះដល់ម៉ោង8:00កន្លះតាមរយៈរលកធាតុអាកាសខ្សែរសាត់9960 kHz សមားនឹងកំពស់30ម៉ែត្រនិង11240គីឡូហឺតស្មើនឹងកំពស់25ម៉ែត្របាទសូមអរគុណ។បានលោកនាយទី1ត្រៃនៃយុវភ្ថ្ងៃអង្គការទី21កញ្ញានេះលោកសំរងស៊ីប្រធានស្ដីទីគណៈបកសង្គ្រោះជាតិនឹងមកចូលរួមក្នុងវេទិកាអ្នកស្ដាប់អាស៊ីសេរីដែលនឹងនិយាយអំពីពិសកកម្មរបស់លោកនៅស្រុកអាមេរិកនៅប្រទេសកាណាដានឹងការជួបមន្ត្រីការទូតនានារបស់ស្រុកអាមេរិក ក្រៅពីលោកស ாம் រងស៊ីនឹងជជែកអំពីបញ្ហានេះលោកស ாம் រងស៊ីនឹងឆ្លើយតបទៅលោកហ៊ុនសែននឹងការចោទប្រកាន់ទាំងឡាយមកលើលោកបាទសំលោកនាងរងចាំស្ដាប់នតិវិទ្យាអ្នកស្ដាប់អស៊ីសេរីនៅយុគថ្ងៃអង្គារទី21កញ្ញានេះចាប់ពីម៉ោង7:00ដល់ម៉ោង8:00យប់បើលោកនាងមានសំណួរឬក៏ចង់បញ្ចេញមតិយោបល់សំលោកនាងដាក់លេខទូរស័ព្ទនៅក្នុងខំមិនដែលយើងកំពុងតែផ្សាយផ្ទាល់តាមបណ្ដាញសង្គម Facebook និង YouTube យើងខ្ញុំនឹងតាក់ទងទៅលោកនាងវិញ ហើយកម្មវិធីនេះសម្រាប់សម្រួលដោយលោកជុនច័ន្ទបត។ម៉ាឡេស៊ីទីមេតរ៉ៃក៏សារពលករនៃដល់ឆ្លងជំងឺ Covid-19 នៅប្រទេសម៉ាឡេស៊ីស្នើឲ្យស្ថានទូតខ្មែរជួយអន្តរាគមឬសម្រួលសម្រួលដល់ផ្នែកជាបាជំងឺ Covid-19 របស់មន្ត្រីពេទ្យដោយសារពួកគាត់ពំមានលទ្ធភាពនិងកំពុងជួបការលំបាកក្នុងជីវភាពចំណាយមន្ត្រីគុងស៊ុលបញ្ជាក់ថាស្ថានទូតពំមានលទ្ធភាពឆ្លើយតបតាមសំណើរបស់ពលករនេះទេ។ មន្ត្រីសង្គមសេវាលតុយអរខាភិបាលកម្ពុជាតាមរយៈស្ថានទូតគូតយកបញ្ហារបស់ពលករខ្មែរទៅជជែកជាមួយរដ្ឋាភិបាលម៉ាឡេស៊ីហើយរដ្ឋដំណឹងឆ្លាយនឹងឆ្លើយតបជាបន្តជំវិញនឹងរឿងនេះបាទភិរដ្ឋនេវ៉ាសិនតុនឡើងឡើងមកលីរាជការព័ត៌មាននេះគ្រួសារពលរដ្ឋខ្មែរនៅប្រទេសម៉ាឡេស៊ីមួយបានឆ្លងជំងឺកូវីដ19ដែលកំពុងសង្គ្រោះបន្តនៅមន្ទីរពេទ្យរដ្ឋមួយនៅរដ្ឋជូហូប៉ុន្តែគ្មានប្រាក់បងឆ្លៃព្យាបាលគណៈកោសំណងមានស្រុកកំណើតនៅត្បូងឃុំ លោកយ៉ាណារីរៀបរាប់ប្រាប់អេស៊ីសេរីនៅថ្ងៃទី20កញ្ញាថាដំបងឡើយប្រពន្ធលោកឈ្មោះក្រីម៉ាអាយុ25ឆ្នាំដែលមានផ្ទៃពោះ8ខែត្រូវបានបញ្ជូនទៅពិនិត្យនៅព្យាបាលនៅមន្ទីរពេទ្យនៅថ្ងៃទី16ខែកញ្ញាដោយសារមានอาการក្តៅខ្លួនលោកបន្តថាគ្រូពេទ្យធ្វើតេស្តរកឃើញថាប្រពន្ធរបស់លោកឆ្លងជំងឺ COVID-19 ហើយភ្លៀមភ្លៀមនោះខាងមន្ទីរពេទ្យបានអនុញ្ញាតឲ្យប្រពន្ធរបស់លោកសម្រាប់ព្យាបាល តាមមន្តីពេតតម្រូវឲ្យលោកកក់ប្រាក់ចំនួន7000រៀលគេតឬស្មើប្រមាណជាង1700ដុល្លារអាមេរិកលោកយ៉ាងនារីធូនត្អាយថាលោកគ្មានប្រាក់សម្រាប់បង់ឲ្យមន្តីពេតនោះទេព្រោះស្ថានភាពរីករាលដាលជំងឺ Covid-19 គ្រួសារលោកបាត់បង់ការងារនិងគ្មានប្រាក់ចំណូលដោយកំពុងរស់នៅទាំងប្រដាប់ទទួបុរសវ័យ37ឆ្នាំរូបនេះคล้ายថា លោកមិនដឹងទៅពឹងពាក់ស្ថាប័នខាងណាដើម្បីដោះស្រាយបញ្ហានេះទេគណៈប្រពន្ធរបស់លោកកំពុងដាក់អុកស៊ីសែននៅក្នុងបន្ទប់សង្គ្រោះបន្ទាន់ដោយគ្រូពេទ្យបញ្ជាក់ថាអ្នកជំងឺមានសង្ឃឹមត្រឹមតែ50%ហើយប្រសិនបើอาការៈមិនធំថយគ្រូពេទ្យនឹងវះកាត់សង្គ្រោះកូនជាបន្ទាន់ជាងអត់លុយទៅទៅ ដែលពលធ្លាក់ខ្លួនជឿនឹងអត់បានធ្វើការបានអីប្របប្រទេសគេមិនដូចរឿងណាទេជំនឿជាតិគេគេគិតលួយគិតអីទេថ្លៃជាពលរដ្ឋគេឈឺស្កាត់ពេទ្យចូល ICU អីមិនមានរឿងជំនឿជាតិអត់កោបវេគេគិតលួយជាមួយយើងទៅវិញពលរដ្ឋខ្មែរយើងនៅម៉ាឡេនេះជួយយកចិត្តទុកដាក់ពលរដ្ឋផងបើសេដ្ឋកានេះមិនថាមានលួយមានអ្នកមានទាំងអស់នោះទេឆ្លើយតបរឿងនេះ មន្ត្រីកិច្ចការកុងស៊ុលនៃស្ថានទូតខ្មែរប្រចាំប្រទេសម៉ាឡេស៊ីដែលសូមមិនបញ្ចេញឈ្មោះប្រាប់អាស៊ីសេរីថាខាងស្ថានទូតពុំមានលទ្ធភាពជួយអន្តរាគមន៍ទៅរដ្ឋាភិបាលម៉ាឡេស៊ីឬបងថ្លៃសេវាព្យាបាលជំងឺកូវីដ19តបតាមសំណើរបស់ពលករនោះទេលោកទទួលស្គាល់ថាករណីនេះតែតែកើតលើពលករខ្មែរដែលធ្វើការនៅប្រទេសម៉ាឡេស៊ី មន្ត្រីរូបនេះມັນបានផ្ដោតដំណោះស្រាយបែបណាទេដោយលោករុញឲ្យសួរមន្ត្រីស្ថានទូតទទួលបន្ទុកពលករវិញនៅម៉ាឡេវាខ្លះហើយខាងស្ថានទូតក៏បានដឹងដែរតែតែខាង Diplomatic គេ call មកគេ call មកថាអូឥឡូវខាងហ្នឹងពលករមកជាបាលជំងឺអត់មានលុយកាក់ទេឲ្យស្ថានទូតជួយចិញ្ចឹមណាស្ថានទូតមានលុយណាចិញ្ចឹមមានរដ្ឋសបអរិយជនសបរដ្ឋអង្គការដែរនឹងណាករណីជាងច្រើនហើយបាទ with you អសិសរ័យមិនអាចតកតងแนะនាំពាក្យក្រសួងកាបរទេសនិងសហប្រតិបត្តិការអន្តរជាតិលោកកុយគុមនិងមន្ត្រីទទួលបន្ទុកតែងកាពលកលស្ថានទូតដើម្បីសូមការឆ្លើយតបបន្ថែមជុំវិញរឿងនេះបានទេនៅថ្ងៃទី20កញ្ញាជុំវិញរឿងនេះមន្ត្រីអង្ការសង្ត្រាល់ទទួលបន្ទុកសិតការងារលោកឌីថេហូយ៉ាមានប្រសាសន៍ថាការទប់ស្កាត់ជំងឺ Covid-19 គឺជាបញ្ហាសកលទូទាំងពលកលខ្មែរធ្វើការស្រាវជ្រាប ឬខុសច្បាប់ក៏ដែរពួកគេត្រូវទទួលបានសេវាព្យាបាលជំងឺ COVID-19 ពីប្រទេសទាំងនោះដោយឥតគិតថ្លៃនិងគ្មានការរើសអើងជាតិសាសន៍លោកយល់ថាប្រសិនបើម न्त्री សុខាភិបាលម៉ាឡេស៊ីតម្រូវឲ្យពលរដ្ឋបងថ្លៃសេវាព្យាបាលនោះគឺជាអំពើអមនុសធមនិងរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរដែលផ្ទុយពីគោលការណ៍អង្គការសុខភាពពិភពលោកលោកសង្កេតឃើញថា មូលគោលខ្មែរធ្វើការនៅក្រៅប្រទេសនេះពុំសូវទទួលបានកិច្ចអន្តរាគមន៍ពីស្ថានទូតខ្មែរនោះទេហើយ ਲੋ កលើកទឹកចិត្តដល់ពួកគេថាត្រូវហ៊ានបង្ហាញទុកកង្វល់របស់ខ្លួននៅលើបណ្ដាញសង្គមដើម្បីជំរុញឲ្យរដ្ឋាភិបាលឆ្លើយតបបន្ទាន់អំពីបញ្ហាទាំងអស់នេះ ចំណុចក្តានស្ថានទៅដល់ទៅដាល់ទូនទីរបស់ខ្លួនឲ្យបានពេញលេញគឺតព្វពណ៌នឹងការការភាផលប្រយោជន៍របស់វិជាបរដ្ឋអញ្ចឹងបើសិនជាវិជាបរដ្ឋមានបញ្ហាតបកិច្ចរបស់រដ្ឋហើយតំណាងតួនាទីរបស់សົນងហើយតែជាអនាគតជាបាលចិត្តឯណិណិការបំរើសេវាកម្មអញ្ចឹងត្រូវតែពិតសម្ម្រួលឲ្យគាត់ទទួលបានការភាបលអសុំស្របត្រឹមត្រូវឲ្យវាស្មើមុខស្មើមាត់ហ្នឹងគេចាប់តាំងពីការរីករាលដាលជំងឺកូវីដ19 កម្មកកខ្មែរដែលធ្វើការនៅក្រៅប្រទេសប្រជុំនឹងបញ្ហាអសសុពលភាពឯកសារស្របច្បាប់ការកំរៀមកំហိုင်းផ្លៃច្បាប់ការកេងប្រវញ្ញកម្លាំងពលកម្មប័ណ្ណបងកាងារនិងមិនបានយកចិត្តទុកដាក់ត្រឹមត្រូវផ្នែកសុខាភិបាលនោះទេក្នុងអំឡុងពេលអាណាតោប្រទេសម៉ាឡេស៊ីអនុវត្តវិធានការទប់ស្កាត់ជំងឺ Covid-19 អាណាតោប្រទេសម៉ាឡេស៊ីបិទគទប់ប្រទេសនេះរយៈពេល7.5ខែមកហើយដើម្បីទប់ស្កាត់ការរាតត្បាតជំងឺ Covid-19 មន្ត្រីស្ថានទូតខ្មែរប្រចាំប្រទេសម៉ាឡេស៊ីបញ្ជាក់ថាគិតត្រឹមខែសីហាមានពលរដ្ឋខ្មែរចំនួន6អ្នកស្លាប់ដោយសារជំងឺកូវីដ -19 ដែលសាច់ញាតិមកបំពេញឯកសារនៅស្ថានទូតរបាយការណ៍របស់អង្គការសង្គ្រោះអន្តរជាតិបញ្ជាក់ថាគិតត្រឹមឆ្នាំ2020ពលករខ្មែរស្របច្បាប់និងពលករខុសច្បាប់មានចំនួនប្រមាណជាង100,000អ្នកកំពុងធ្វើការនៅក្នុងប្រទេសម៉ាឡេស៊ី។ ខ្ញុំបាទលេងម៉ាលីវិទ្យុអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington បាទលោកនិនទីមេត្រីនិស្សិតផ្នែកខ្មែរសិក្សាជំនាញមេកានិចនិងអេលិកត្រូនិកនៃវិទ្យាស្ថានជាតិបពុម្ពបច្ចេកទេសកម្ពុជាបានបង្កើតយន្តហោះ drone ដ៏អាចដឹកមនុស្សបានដល់ទៅទម្ងន់60គីឡូក្រាមនៅដំណាក់កាលដំបូងដ៏ជោគជ័យពួកគេរំពឹងថាលទ្ធផលនេះនឹងធ្វើឲ្យមុខងាររបស់យន្តហោះ drone នេះកាន់តែទំនើបក្នុងដំណាក់កាលបន្ទាប់ ដើម្បីយកទៅប្រើប្រាស់ក្នុងវិស័យកសិកម្មបរិណុដអកេភ័យនឹងដឹកអ្នកដំណើរជាដ ாம் បាទប្រធានាទីវ៉ាសុងតុនលោកសិក္ខណ្ឌិតរេការបរិមាននេះនិស្សិតដាលកំពុងសិក្សានៅមហាវិទ្យាល័យមេកានិចនិងអេឡិចត្រនិចនៃវិទ្យាស្ថានជាតិពហុបច្ចេកវិទ្យាកម្ពុជាហៅកាត់ថា NPIC បានស្រាវជ្រាវលើគម្រោងបងការតយន្តហោះដ្រូនដោយចៃជាបីដំណាក់កាលដើម្បីសម្ដែងដល់គោលដៅពួកគេបានដាក់ឈ្មោះយន្តហោះដ្រូននោះថា ស៊ូម៉ាន់ខារីដ្រូនដែលអាចដឹកមនុស្សនិងបញ្ជាពីលើបាននិស្សិតឆ្នាំទី3នៃមហាវិទ្យាល័យមេកានិចនៅវិទ្យាស្ថានជាតិពហុបច្ចេកទេស NPIC យុវជនជួយសុធិរាប្រាប់អាស៊ីស្រីថាបច្ចុប្បន្នក្រុមនិស្សិតបានសាងសង់ដំណាក់កាលទី1រួចហើយដោយដ្រូនអាចដឹកមនុស្សបានដល់ទៅ60គីឡូដោយហោះក្នុងរយៈពេល10នាទី កំពស់6ម៉ែត្រ២ដីនិងចំងាយ100ម៉ែត្រលោកថាការរិទ្ធរដាលជំងឺកូវីដ -19 បានធ្វើឲ្យគម្រោងដំណាក់ការដំងនេះអូសបន្លាយរយៈពេលជាង1ឆ្នាំប៉ុន្តែទោះជាយ៉ាងណាក្រមនិសិដ្ឋបានប្រឹងប្រែងបញ្ចប់ដំណាក់ការនេះដោយជោគជ័យ មកការទី1ដែលយើងបានបញ្ចប់ហ្នឹងពួកយើងចង់បែះនៅចំណុច3ចំណុចទី1ហ្នឹងគឺថាកម្លាំងម៉ូទ័ររបស់យើងហ្នឹងគឺវាធ្វើការបានប៉ុណ្ណាមានន័យថាថាវាអាចត្រូវទ្រង់នឹងយងសម្ពត់ដល់ស្មន់ឡើងទៅលើបាទអត់ទី2គឺពួកយើងចង់សាកល្បងថាតើក្រងនៃ drone របស់យើងតើវាមានភាពរឹងមាំអត់ដោយជាទិដ្ឋទៅជាមួយនឹង frame design របស់យើងថាតើបើតែយើងដាក់ចម្ងល់នៅប៉ុណ្្នឹងថាក្រងរបស់យើងហើយនឹងជាមួយម៉ូទ័រជាមួយស្លាបទាំងអស់នោះថាវាអាចទ្រង់គ្នាសមភាពឬក៏ប៉ាលិនគ្នាអត់ ហើយសម្រាប់ចំណុចទី3ពួកយើងចង់ដឹងពីថាតើសមត្ថភាពរបស់ drone របស់យើងនឹងតើវាអាចលើកគីឡូបានប្រមាណគីឡូ។យុវជនដាល់មានស្រុកកំណើតនៅខេត្តកដារូបនេះបន្តថាបន្តពីបានសម្រាប់ជួយចែកក្នុងដំណាក់ការនេះក្រុមនិស្សិតក្រុងចំណាយពេលវេលាយ៉ាងហោចណាស់5ឆ្នាំដើម្បីស្ាវជ្រាវនិងអភិវឌ្ឍមុខងារបច្ចេកទេសរបស់ drone ដែលអាចយកទៅប្រើប្រាស់សម្រាប់ពលរដ្ឋអគីភ័យនិងចូលរួមអភិវឌ្ឍវិស័យកសិកម្ម។ ដូចជាព្រោះស្រូវស្រោចទឹកបាញ់ធំនិងបាទជីជាដើមលោកសង្ឃឹមថាស្នាដៃនិសិតខ្មែរមួយនេះនឹងចូលរួមចំណាយជួយលើកកម្ពស់វិស័យបច្ចេកទេសនៅកម្ពុជាឲ្យរីកចម្រើនដំណាក់កាលជំហានបន្ទាប់នោះគឺពួកយើងចង់ អភិវឌ្ឍនៅទួទូនរបស់យើងគឺមិនឲ្យវាកាន់តែស្ហើយបន្ទាប់មកទៀតហ្នឹងគឺយើងចង់អភិវឌ្ឍនៃប្រព័ន្ធគូកបារបស់វាហ្នឹងដូចជាប្រព័ន្ធទៅជា Controller ណាជា Software អញ្ចឹងមែនតាហើយជំរិនបន្ទាប់ទី3នឹងបំពែកនៅប្រព័ន្ធឆាត់ជោងសុវត្ថិភាពនៅលើទ្រូនហ្នឹងឲ្យនឹងមានជាប្រភេទ Cover ដែលចិតឆឹងក្រៅដើម្បីការពារសុវត្ថិភាពនៃអ្នកជិះឲ្យវិញដូចយើងគ្រោះក្នុងពេលទៅខាងមុខហ្នឹងគឺអាចឡើងវាហោះនៅរយៈកម្ពស់ 100m និងចម្ងាយ 15km ជុំវិញរឿងនេះ អ្នកណនពាកក្រសួងអប់រំយុវជននិងកីឡាលោករស់សុវិចារ៍ថ្លែងប្រាប់ប័ណ្ចុអាស៊ីសរីតាមប្រព័ន្ធ Telegram នៅថ្ងៃទី17កញ្ញាថាក្រសួងអប់រំអនុវត្តគោលនយោបាយវិជ្ជាជីវៈបច្ចេកទេសវិស្វកម្មនិងគណិតវិទ្យាហៅថា STEM ដោយលើកទឹកចិត្តការសិក្សាបង្រៀននិងការចូលរួមប្រកួតមុខវិជ្ជា STEM ហើយក្រសួងបានបង្កើតសាលាចំនួនថ្មីដោយផ្ដោតលើការសិក្សានិងបង្រៀនមុខវិជ្ជាទាំងនោះលោកថាក្រសួងអប្រុមសាទោចំពោះនិស្សិតដែលមានស្នាដៃបង្កើតថ្មីដោយបង្កើតបច្ចេកវិទ្យាតំណាងឲ្យកម្ពុជាក្នុងការប្រគល់ប្រជែងក៏លោកមកលោកបញ្ជាក់ថាកិច្ចប្រឹងប្រែងរបស់បុគ្គលិកអប្រុមនិងអ្នកសិក្សាចូលរួមពង្រឹងការអប្រុមបែប Digital សម្រាប់ការអភិវឌ្ឍសេដ្ឋកិច្ច Digital ទោះយ៉ាងណា លោកសាស្តមអ oi ក្រសួងកាងារជំរុញកិច្ចការនេះបន្ថែមទៀតជុំវិញរឿងនេះវិទ្យុអាស៊ីស្រីនៅពុំតានអាចតកតងแนะនាំពាកក្រសួងកាងារនិងបណ្ដ ո ម្ដាលវិជ្ជាជីវៈលោកហេងសួរដើម្បីបញ្ជាក់បន្ថែមជុំវិញរឿងនេះបានទេនៅថ្ងៃទី17ខែកញ្ញាអគ្គលេខាធិការសហព័ន្ធនិស្សិតបញ្ញវន្តកម្ពុជាលោកគៀនពលលោកមើលឃើញថាបច្ចុប្បន្នយុវជនខ្មែរតិចតួចនៅឡើយដែលចូលរួមបង្ហាញសមត្ថភាពនៅក្នុងវិស័យបច្ចេកវិទ្យា ពីព្រោះគោលនយោបាយរដ្ឋាភិបាលមិនទាន់ឆ្លើយតបពេញលេញនៅតម្រូវការជាក់ស្ដែងរបស់យុវជននៅឡើយទេលោកថាការដានិសិទ្ធិខ្មែរបងការយន្តហតរូនដោយខ្លួនឯងគឺជាចំណុចវិជំនាមមួយឈ្មោះទៅរកការប្រកួតប្រជែងលើវិស័យបច្ចេកវិទ្យាធ្វើបាបថិតនៅក្នុងដំណាក់ការដំឡើងក្រដៅលោកថាប្រសិនបើរដ្ឋាភិបាលមិនត្រៀមខ្លួនរៀបចំគោលនយោបាយផ្ដោតលើយុវជននិងបច្ចេកវិទ្យាឲ្យបានច្បាស់លាស់ទេ វិញនឹងធ្វើឲ្យយុវជនខ្មែរបានបងឱកាសបងហាយសមត្ថភាពជាពិសេសប៉ះពាល់ដល់ thonthien យុវជននឹងការអភិវឌ្ឍចិត្តដែលរដ្ឋាភិបាលគួរយកចិត្តទុកដាក់បន្ថែមទៀតលើពួកគេទាំងនោះដើម្បីរកបទពិសោធន៍ជំរុញលើកតឹកចិត្តយុវជនឲ្យដល់កោដៅអភិវឌ្ឍផ្នែកបច្ចេកវិទ្យា ក <laughs> <a đem mention dragging> ារបកកើតរੋនេះគឺធ្វើឲ្យពិភពលោកភ័យខ្លាចមែនទែនហើយយើងជាប្រទេសតូចតែយើងមានសមត្ថភាពក្នុងការបកកើតអ្វីដែលថ្មីអញ្ចឹងយុវជនគួរតែនាំគ្នាខិតខំរៀនសូត្រហើយជៀសឲឆ្ងាយពីបញ្ហាប្របានសីសងគ្រឿងញៀនអ្វីជាដើមបាទហើយងាកមកចាប់អារម្មណ៍រឿងកិច្ចការងារសង្គមវិញបាទកាលពីឆ្នាំ2016ក្រសួងអប់រំយុវជននិងកីឡាបានបងការសាឡាចំនួនថ្មីតាមវិទ្យាល័យដើម្បីជំរុញឲ្យសសានុសិស្ស ជ្រើសរើសនឹងពង្រឹងជំនាញវិទ្យាសាស្ត្រគិតចាប់ពីវិទ្យាល័យដើម្បីបងកើតការយល់ដឹងនិងចម្ណាប់អារម្មណ៍មុនជ្រើសរើសជំនាញក្នុងការងារក្នុងវិស័យនេះយុវជនជ្រុយសុធិរាថាការចូលរួមបងកើតយុណហោះត្រូនេះឡើងដោយសារក្តីស្រឡាញ់ក្តីស្រមៃនិងការបញ្ញាចិត្តខ្លួនឯង ហើយលោកផ្ដាំផ្ញើនឹងលើកទឹកចិត្តឲ្យយុវជនខ្មែរត្រូវតែប្រឹងប្រែងសិក្សានិងមានគុណវុឌ្ឍិឆ្នៃប្រឌិតលឺចំណេះបច្ចេកទេសដើម្បីចូលរួមអភិវឌ្ឍជាតិក្នុងវិស័យបច្ចេកវិទ្យាលោកថារាល់ឆ្នាំក្រុមនិស្សិតតែងតែយកគុណវុឌ្ឍិឆ្នៃប្រឌិតដែលរកឃើញថ្មីស្នើដល់សាលាចូលរួមប្រកួតប្រជែងផ្នែកជាតិឬអន្តរជាតិដើម្បីបង្ហាញស្នាដៃកូនខ្មែរជាបន្តបំព៌ផងដែរខ្ញុំបាទសេកបណ្ឌិត វិទ្យុអាស៊ីសេរី២រដ្ឋធានីវ៉ាសិនតុនបាត់ឡូនីជាទីមួយត្រូវតែកត់ចំណុចបញ្ហាសុខភាពវិញបរិវត្តក្រោយៗជាច្រើននៅឯប្រទេសកម្ពុជាមិនបានទៅឆ្លោះបណិទ្ធពោះវៀនធំនៅពេលអាយុចាប់ពី50ឆ្នាំឡើងទៅនោះទេដោយសារតែគ្មានប្រាក់បង់តម្លៃសេវាបញ្ហានេះហើយដែលជាមូលហេតុចំបងនាំឲ្យអ្នកជំងឺខ្លះបាត់បង់ជីវិតដោយសារតែជំងឺមហារីកពោះវៀននេះវិវត្តទៅជាធ្ងន់ធ្ងរដល់ក្រុមគ្រូពេទ្យ มันអាចជួយព្យាបាលនិងជួយសង្គ្រោះជីវិតបានតើជំងឺមហារីកពោះវៀនបង្រាយរោគសញ្ញាអ្វីខ្លះហើយគេអាចមានវិធីណាដើម្បីបង្ការឬកាត់បន្ថយអត្រាស្លាប់បាទសូមលោកនាងស្ដាប់សេចក្តីរាយការណ៍របស់អ្នកស្រីម៉ៅសុធិនីអំពីរឿងនេះបន្តទៅវិជ្ជបណ្ឌិតជំនាញសុខភាពនៅប្រទេសកម្ពុជាឲ្យដឹងថាបរតខ្មែរដែលមានជីវភាពក្រីក្រភូមិឆ្ងានមិនបានទៅឆ្លោះពិនិត្យពោះវៀនធំនោះទេ បារតួបីគឺមានរូបសញ្ញាคลាស់ៗដូចជាឧស្សាហចុកពូលិមួកលិមួកពណ៌ខ្មៅឬក៏មានឈាមក្នុងលិមួកក៏បាន។ចាំម្ចាស់ clinic មេតានៅរាជធានីភ្នំពេញលោកវេជ្ជបណ្ឌិតហៀងរតនាមានប្រសាស្រាប់វត្ថុអកិសរីរធាតុអមលហេតនេះហើយនៅពេលដែលអ្នកជំងឺមកទទួលសេវាព្យាបាលនៅមន្ទីរពេទ្យឬក៏ clinic ឯកជននោះគឺវាហួសពេទ្យទៅហើយ។ អស្ឋាចង្ងឹយមានលក្ខណៈធន់ធ្ងរហើយដារក្រុមគ្រូ8មិនអាចជួយព្យាបាលឬក៏ជួយសង្គ្រោះជីវិតបានឡើយចំពោះនៅសុខស្មារតីយើងជាទូទៅគឺអត់មានទេមិនស្ូវមាននៅខាងអ្នកណាទៅវិនិតមុនដើម្បីស្វែងរកជំងឺមុនឬក៏ដើម្បីការពារខ្លួនឬក៏ដើម្បីឲ្យដឹងជំងឺនៅដំណាក់កាលដំបូងទេ ព្រោះជាភិបជិវរដោយខ្លះយើងនៅមានចម្រិតដូច្នេះអ្នកដែលទៅផលិតគឺនៅពេលដែលពួកគាត់មានបញ្ហាជិញរុកអាញាជំនួយមកហើយគាត់ទៅផលិតហើយអ្នកដែលផលិតមុនគឺមានភាគរយតិចបំផុតហើយជាម្ចាស់គឺអ្នកមានជាភិបជិវរដែលគាត់ទៅផលិតនៅក្រៅប្រទេសដូច្នេះទៅថៃទៅវៀតណាមទៅទៅផលិតនៅក្នុងប្រទេសសម្រាប់ភាគច្រើនបំផុតនោះគឺដោយសារគាត់នឹងមានបញ្ហាមានជំនួយទៅហើយ ជាលូវជាមណ្ឌលហៀងរតនាបន្តថាការឆ្លោះពិនិត្យពូវៀននេះគឺមានសារៈសំខាន់ណាស់ដើម្បីពិនិត្យរកមើលជំងឺរលាកពូវៀនស្ទះពូវៀនដោះសាច់ឬក៏មហារីតពូវៀនលោកថាការឆ្លោះពិនិត្យពូវៀនធំនៅតាម clinic ឯកជនគឺតម្លៃសេវាចន្លោះពី200ទៅ500ដុល្លារអាមេរិកក៏ប៉ុន្តែនៅតាមមន្ទីរពេទ្យឯកជនធំៗនិងទំនើបខ្លាំងគឺអាចថ្លៃជាងនឹង ចម្ណៃដល់នៅមន្ត្រី8រតវ៍វិញក៏គេយកតម្លៃពី50ដុល្លារទៅ150ដុល្លារនៅពេលទៅឆ្លោះពីនិតម្ដងម្ដងចាបញ្ហាតម្លៃសេវាខ្ពស់នេះហើយដែលជាមូលហេតុចម្បងនាំអពរក្រៃក្រោគ្មានលັດតិភាពពីនិតពលាជាមុនដែលករណីនេះបណ្ដាលឲ្យបាត់បង់ជីវិតដែលមិនដឹងច្បាស់ពីមូលហេតុពិតប្រកາດនៃការស្លាប់នោះទៀតផង ជាលោកវេជ្ជបណ្ឌិតជំនាញសុខភាពទូទៅរូបនេះមានប្រសាសន៍បន្តថាកែអាចកាត់សម្គាល់រូបសញ្ញាមួយចំនួននៃជំងឺមហារីកពោះវិញធំដូចជាឧស្សាហ៍ឈ្មោះពោះបាត់ជើងធំមិនទៀងទាត់ទូលេមូលិមូមានឈាមស្រកតំនឹងដោយគ្មានមូលហេតុនិងច្រើនអស់កម្លាំងរលត់លាយជាដើមចំពោះការផលិតសុងពោះវិញនោះវាអាចទៅជាច្រើនទៅជំងឺមួយមួយមានរូបសញ្ញាផ្សេងៗគ្នា បើសិនពូជជំងឺមហារីកអាចឆ្លងជំងឺហ្នឹងមានរាករំរាយជាប្រចាំឬពេលខ្លះទៅជាឈឺធូលីមួកជូរអត់ចេញវិញឬតាមមានដុំសាច់របស់ធុំវាស្ទះឬច្រានបំផុតដែលសំខាន់ហ្នឹងគឺមានហូរឈាមឆ្លាក់ឈាមតាមបាតឆ្លាក់មកឈាមក្នុងស្រស់របស់លិមួកខ្មៅតាមហើយពលគឺច្រើនកាលតែទៅលឿនចាស់ចាស់ទេហើយគាត់អាយុចាស់ពី50 60ឆ្នាំឡើងមិនមានពីច្រើនណាចាសស្ថិតទេជំងឺមហារីករបស់ Globochen ឆ្នាំ2020 ໃນອົງການສຸຂະພາບពិភពລောກບັງຫານຖ້າປະຈິບັດລະຄ່າຈຳນວນជាង18,000ຫນ້າໃນក្នុងប្រទេសກຳປູເຈຍបានទទួលເສວາພະຍາບານជំងឺມະຫາລິດໃນក្នុងອំລົງຊ្នាំ2020ក្នុងນោះແນ່ຈຳນືជាង12,000ຫນ້າបានສຫຼັບໂດຍສາທາຕະជំងឺມະຫາລິດຖ້ຳແລະສຳລັບຊັ້ນຈິງແກ່ໃຫ້ບັນຕອບມະຫາລິດສຸດທີ3ມະຫາລິດດັນທີ4ມະຫາລິດບູນ និងទី5វិញគឺការស្លាប់របស់3មហារិទ្ធពលធំដែលមានចំនួនជាង500នាក់ចាចំណែកអ្នកកើតជំងឺមហារិទ្ធពលធំករណីថ្មីវិញក្នុងឆ្នាំ2020គឺមានច្របចិត្ត1600នាក់ រីឯនៅสหรัฐอเมริกาវិញจํานวนអ្នកស្លាប់ដោយសារជំងឺមហារីតពូវិនធំគឺមានចំនួន7530000អ្នកក្នុងអំឡុងឆ្នាំ2020ក្នុងនោះក៏មានអ្នកស្លាប់អាយុក្រោម50ឆ្នាំផងដែរចំពោះបញ្ហានេះហើយទើបក្រមវិជ្ជបណ្ឌិតជំនាញផ្នែកសេវាកម្មបង្ការជំងឺនៅสหรัฐอเมริกา បានផ្ដាល់ដំបូងមានដល់ស្ត្រីនៅបារះត្រូវតែឆ្លោះពិនិត្យមើលពូវិនធំនៅពេលអាយុ45ឆ្នាំគឺមិនមែន50ឆ្នាំដូចពីមុននោះឡើយបាទទោះបីជាគ្មានលោកសញ្ញាឬក៏គ្មានប្រវត្តិក្រុមគ្រួសារកាត់ជំងឺមហារីតក៏ដោយចាស់គ្រូពេទ្យជំនាញផ្នែកជំងឺទូទៅខ្មែរអមេរិកកង់លោកវិជ្ជបណ្ឌិតសៀងសេង ដែលបានជូននិវត្តក្នុងកំពង់ផ្សោផ្សាយអបក្រុមសុខភាពនៅលើគេហទំព័រ Facebook របស់លោកមានប្រសាប្រពន៍វិទ្យុអាស៊ីសេរីពីរដ្ឋកាលីហ្វ័រញ៉ាថាការឆ្លោះពីនិន្និធិពូវៀនទៀងទាត់និងតាន់ពេលវេលាគឺវិជ្ជបន្តជំនាញអាចមានលទ្ធភាពព្យាបាលឲ្យបានជាសះស្បើយនិងអាចជួយសង្គ្រោះជីវិតបាន អាយតពបានពកទថាមកពីគេចាប់បានឃើញអ្នកដែលកើជំងឺមហារីកពោះវៀនធំគឺថានៅអាយុតូចៗលហើយដូច្នេះបានគេផ្លាស់ប្តូរអនុស្សាសន៍ហ្នឹងឲ្យទៅចាប់ផ្ដើមធ្វើការ screening ពាកប៉ែតគេហៅយ៉ាងពីអាយុ45ឡើងទៅបន្តែបើសិនជាយើងមានអាពុកបដាយឬក៏បាណេណាម្ញាក់នៅក្នុងគ្រួសារនេះមាន ជាជំងឺមហារីកនៅវៀនធំគឺថាគេតម្រូវឲ្យយើងទៅស្គ្រីនមុនអាយុ5ឆ្នាំតទៅទៀតបាទចាក់ទេពសុខភាពក្រមគុពេទ្យជំនាញ បបនេះនៅសហរដ្ឋអាមេរិកឲ្យដឹងថាជំងឺមហារីតពូវិនធំចំនួន90%ច្រើនកើតចំពោះអ្នកមានវ័យលើសពី50ឆ្នាំឡើងទៅចាអ្នកដែលធ្លាប់មានបំស្័តក្នុងពូវិនធំផលិបអ្នកមានប្រវត្តិក្រុមគ្រួសារធ្លាប់កើតជំងឺមហារីតឬមហារីតពូវិនធំអ្នក othor ខ្លាំងចុកខ្លាំងអ្នកជក់បារីអ្នកទទួលទានតារាច្រើនហួសហេតុពេកនិងអ្នកមានទម្លាប់ទទួលទានរបបអាហារមួយ ល្អដូចជាសាច់ក្រហមអាហារបំពងនិងជាតិខ្លាំងជាដើមចាទាំងលោកវិជ្ជបណ្ឌិតរតនានិងលោកវិជ្ជបណ្ឌិតសៀងសេងយល់ត្រាប់ដូចជាវិធីដ៏ល្អបំផុតដើម្បីកាត់បន្ថយហានិភ័យគួរនៃជំងឺមហារីតពូវិនធំគឺត្រូវឆ្លុះពិនិត្យពូវិនធំក្រោយពីអាយុ45ឆ្នាំឡើងទៅដើម្បីរកមើលកោសិកាដុសរីតធំខុសពីធម្មតាឬក៏មានដុំសាច់ផុលលីប ពីព្រោះថាមហារិទ្ធពលលំនេះมันបង្ខំរុកសញ្ញាអ្វីទេនៅពេលដែលកាត់ឡើងដំងដំងចាប់បន្ថែមលើនេះលោកវេជ្ជបណ្ឌិតបានដំងមានឲ្យទទួលទានរបបអាហារត្រូលត្រង់សុខភាពនោះជាបរិភោគត្រីបន្លែផ្លែឈើនិងអាហារដែលមានជាតិ fiber ច្រើនបន្លែបៃតងឲ្យនឹងធ្វើលំហាត់ប្រានឲ្យបានទៀងទាត់ ក៏អាចជួយកាត់បន្ថយហានិភ័យខ្ពស់ក្នុងការកាត់ជំងឺមហារីកពពួនធំបានដែរចានញញខ្ញុំមកសុធានីវិទ្យូអាស៊ីសរៃប្រធានធានីវ៉ាស៊ីនតោនបានលូនីជទីមិត្ត័យការផ្សាររយៈពេល1ម៉ោងនៅវិទ្យូអាស៊ីសរៃជាភាសាខ្មែរនៅពេលនេះចប់តែប៉ុណ្ណេះ